នមត្ថុរតនតយស្សនមោរិគរិយានមស្ការមេនៃខ្ញុំព្រះករុណាអធោជោមានរតនតយស្សចំពោះប្រជុំ3នៃប្រតនត្រ័យគឺទី1បានដល់ប្រពុតរដ្ឋទី2ប្រធម្មរដ្ឋទី3ប្រសង្ឃរដ្ឋដោយសេចក្តីគោរពរតនតយស្សានុភាវេនៈដោយតេជានុភាពដែលកើតឡើងអំពីកិរិយានមស្ការចំពោះព្រះត្រៃរតទាំង3ក៏សូមសិរីសួស្តីជ័យមង្គលវិបុលសព្ទនិងសេចក្តីចម្រុងចម្រើនគ្រប់ប្រការកើតមានដល់បកករណាលោកយាយលោកតាសិលវ័នសិលវតីបាសកបាសិកាពុទ្ធបរិស័ទទាំងអស់ឲ្យបានសពកាលសពវេលាមេតោប្រាងធម្មង្គេសិសាមិបន្ទាប់អំពីការនមស្ការជាបព្វកិច្ចខាងដើមនៃធម្មទេសនាខ្ញុំបកណ្ណាអាត្មាភាពនៅក្នុងលិខិតនេះដែលជាថ្ងៃមួយបកណ្ណាព្រមទាំងពុទ្ធបរិស័ទជាពិសេសគឺនៅក្នុងធម្មសវនកាលគឺកាលនៃការស្ដាប់ពធហើយយើងបានដឹងបានឮហើយគឺជារៀងរាល់ថ្ងៃសំបីកើត8រោចក៏ដូចជា15កើត15រោចគឺយើងតែងតែប្រជុំគ្នានៅក្នុងការស្ដាប់នៅពធដោយកម្មវិធីនៃការស្ដាប់ធម៌នេះគឺបានរៀបចំជាហូជាហែតាំងពីសម័យព្រះពុទ្ធជាម្ចាស់បងគង់ធរមាននៅឡើយបងតែងតែសម្ដែងនៅពធដែលជាពុទ្ធអវានដែលមានអត្តន័យនិងអត្តរស់ខ្លឹមសារដ៏សំខាន់សម្រាប់ពុទ្ធបរិស័ទមិនថាជាក្រហមឬក៏បព្វជិតហើយកាលណាដែលស្ដាប់នៅធម្មរស់ទៅកាលណារមែងជ្រុតជ្រាបផ្សាយភាយទៅនៅក្នុងសណានចិត្តហើយបានសັດបងនៅសេចក្តីទុកក៏ដូចជាសេចក្តីកហល់កហាយប្រៀបដូចជាឱសថទឹកសម្រាប់ព្យាបាលនៅរោគរបស់សត្វដែលកំពុងតែរងសង្កត់ទៅដោយសេចក្តីទុកសេចក្តីទុករបស់សត្វมันមានអ្វីសម្រាប់ទឹកជាបាលក្រៅអំពីធម្មរស់នឹងទេព្រោះថាសេចក្តីទុកផ្លូវកាយគឺយើងមានឱសថខាងក្រៅថ្នាំផ្សេងៗថ្នាំពេទ្យក្តីឱសថបុរាណក្តីថ្នាំខ្មែរគ្រូខ្មែរក្តីអាហ្នឹងយើងចេះតែប៉ះប៉ុនសម្រាប់ជាបាលដរៃរោគផ្លូវចិត្តអត់មានយកឆ្នាំឱសថអីធម្មតាយកទៅព្យាបាលជាទេមានតែរោគនៃពធយកទៅប៉ះប៉ុនជាមួយគ្នារោគនឹងធัวហ្នឹងគឺត្រូវតែយកទៅប្រព្យាបាលថែខ្លួនទើបព្យាបាលជាសះស្បើយបានព្រោះជំងឺនៃរោគផ្លូវចិត្តវាជាជំងឺនៃការអត់រូបអញ្ចឹងសុខភាពដែលអត់រូបហ្នឹងគឺវាពិបាក
ពិបាកនឹងឃើញពិបាកនឹងមើលពិបាកនឹងពិចារណាឲ្យយល់បានមានតែព្រះធម៌ទេទើបអាចទៅជ្រោតជ្រាបទៅបន្សាបឬក៏ទៅបន្សាត់បងបរិស័ទនៅក្នុងសម័យកាលព្រះបុគ្គលខ្លះបានស្ដាប់នៅព្រះធម៌កាលណាទៅក៏បានជាសះស្បើយដាច់ជាសមុជ្ឆេតបហានទៅទៅជាព្រះអរិយបុគ្គលទៅជាព្រះអរហន្តទៅអស់ហើយនៅរោគទាំងរោគកិលេសតណ្ហាមានប្រមាណគឺជាសះស្បើយបរិស័ទខ្លះទៀតទៅក៏មិនជាអីទេគ្រាន់តែបានធូរគ្រាន់តែបានធូរស្បើយបានយល់ដឹងទៅក៏បន្សាត់បងសេចក្តីຕົកបានខ្លះប៉ុន្តែមិនទាន់ជាសះស្បើយដោយសារមិនទាន់លុះក្នុងមគ្គនឹងផលអញ្ចឹងនៅក្នុងវេលាឱកាសនេះបកករណាពុទ្ធបរិស័ទដែលប្រាថ្នាមកបដិបត្តិធម៌មកប្រាថ្នាមកដើម្បីសន្សំកុសលគឺជាសេចក្តីល្អមួយសម្រាប់ស្វែងរកនៅសេចក្តីសុខពិតសេចក្តីសុខដែលកើតឡើងគឺមិនមែនយើងចេះតែអង្គុយស្ងៀមទៅក៏កើតឡើងដោយឯងក៏អត់ទេសេចក្តីសុខក្តីសេចក្តីទុក្ខក្តីវាកើតឡើងអាស្រ័យនឹងខ្លួនយើងអាស្រ័យនឹងទង្វើរបស់យើងជាអ្នកធ្វើអត់មានព្រះជាម្ចាស់ឯណាមកឲ្យសុខមកឲ្យទុក្ខយើងប្រអិនប្រព្រំប្រយមមកកាលឬក៏ព្រះអ៊ីស្លាមឯណាឬក៏គ្រីស្ទីនគ្រឹះសាសនាឯណាសម្រាប់តនីបាបជួយឲ្យសឹកឲ្យចម្រើនក៏អត់មានដែរសេចក្តីសុខគឺស្ថិតនៅលើសេចក្តីប្រព្រឹត្តកើតឡើងនៅហេតុដែលនាំឲ្យសុខទើបសុខឲ្យផលមកបានឯកាលណាដែលយើងប្រព្រឹត្តទៅក្នុងហេតុដែលនាំឲ្យកើតទុក្ខអាហ្នឹងវាឲ្យផលមកជាវិបាកមកវិញគឺសេចក្តីទុក្ខក្តៅកហល់កហាយកើតឡើងក្នុងសន្តានចិត្តអញ្ចឹងហើយបាននៅក្នុងថ្ងៃឧបោសថយ៉ាងហោចណាស់ព្រះពុទ្ធជាម្ចាស់គឺលោកឲ្យយើងស្ដាប់នៅព្រះធម៌ដើម្បីលាងជម្រះចិត្តលាងជម្រះចិត្តព្រោះចិត្តរបស់យើងបើយើងប្រឡាក់កាយយើងមិនសម្បូរដោះលាងប៉ុន្តែចិត្តយើងនេះវាអត់មានឃើញថាពណ៌អីរូបអីសម្រាប់តែយើងចាប់កាន់ពលបានទេមានតែយកព្រះធម៌ហ្នឹងយកទៅដោះលាងទើបជ្រះស្រឡះទើបស្អាតបរិសុទ្ធបានតែទើបស្អាតបរិសុទ្ធបានអញ្ចឹងនៅក្នុងថ្ងៃ8កើតខែមិញនេះបកណ្ណាលោកយាយលោកតាជម្រះចិត្តដោយសិលផងជម្រះកាយដោយសិលណាជម្រះចិត្តដោយសមាធិជម្រះចិត្តដោយវិបស្សនាធម៌ទាំង3នេះគឺជាគូដល់គ្នានឹងគ្នាហើយក៏ជាមជ្ឈមបដិបទាជាផ្លូវដ៏ត្រង់ជាផ្លូវកណ្ដាលជាផ្លូវមិនវិជ្ជវេដែលព្រះសម្មាសម្ពុទ្ធបានលោកសម្ដែងនៅក្នុងព
្ឋោទាំង 84,000 បឋមខណ្ឌជាទ្រឹស្ដីសម្រាប់បញ្យលឲ្យដឹងទន្ទឹមនឹងយល់ដឹងទៅលោកឲ្យយើងគ្រប់ប្រតិបត្តិតាមលោកយាយលោកតាសិក្សាបដាបដិបត្តិបដានៅក្នុងពុទ្ធមណ្ឌលយើងនេះហើយបើនិយាយពីរឿងការស្ដាប់នោះគឺស្ដាប់ហូរហែយើងសពថ្ងៃគឺសម្បោធស្ដាប់តាមខ្សែអត្តកសែតក៏មានប្រសងលោកសំដែងធေါ်ក៏មានតាមវិសុទ្ធរលកធាតុអាកាសក៏មានច្រើនចូលទៅសិក្សាក្នុងសាលាក៏គ្រូសំដែងឲ្យស្ដាប់ជាច្រើនជាហូរជាហែប៉ុន្តែត្រង់តែស្ដាប់បានមិនបានអានឹងនៅលើយើងទៅវិញឯងមិននៅលើអ្នកសំដែងឬក៏មិននៅលើគ្រូវាសំខាន់លើយើងនឹងដាក់តោងចាប់បានស្ដាប់បានឬក៏មិនបានទទួលយកបាននៅក្នុងសណ្ឋានចិត្តរបស់យើងនឹងបានឬក៏មិនបានយ៉ាងណាវាអាស្រ័យទៅលើប្រាជ្ញារបស់យើងម្នាក់ម្នាក់អញ្ចឹងហើយបានសត្វលោកខ្លះមានក្រាស់ទៅដោយអវិជ្ជានិងមោហៈស្ដាប់ធម៌មិនងាយចេះមិនងាយចាំខ្លះទៅមោហៈវាស្រាលស្ដើងទៅស្ដាប់ធម៌ឆាប់ចាប់បានខ្លះទៅប្រាជ្ញាដែលគេសន្សំច្រើនទៅគេគ្រាន់តែស្ដាប់បានតែបន្តិចទេគេអាចយល់រហូតច្រើនជាងការដែលស្ដាប់បន្តិចនឹងទៅទៀតនឹងប្រាជ្ញាវាច្រើនអញ្ចឹងទៅតាមឧបនិស្ស័យរៀងខ្លួនអញ្ចឹងឧបនិស្ស័យនេះគឺវាអត់នៅលើអ្នកណាអ្នកសាងទេឧបនិស្ស័យនិងនិស្ស័យឬក៏ឧបនិស្សយបច្ច័យនិស្ស័យឧបនិស្ស័យឧបនិស្សយបច្ច័យណាពាក្យទាំង3ហ្នឹងខុសគ្នាណាពាក្យទាំង3ហ្នឹងពាក្យថានិស្ស័យបានន័យថាការអាស្រ័យណាមានន័យតែចឹងពាក្យថានិស្ស័យនិស្ស័យហ្នឹងបានន័យថាការប្រស្រ័យដល់តែប្រស្រ័យទៅវាទៅជាឧបនិស្ស័យតែមានឧបនិស្ស័យហើយដល់តែមានឧបនិស្ស័យទៅវាคลายបង្ហូរទៅជាឧបនិស្សយបច្ច័យណាបច្ច័យហ្នឹងវាជួយឧបធម្មជួយជ្រោមជ្រែងជួយឲ្យកើតឡើងណាឥឡូវចង់ពន្យល់អំពីពាក្យថានិស្ស័យដូចជាលោកយាយលោកតាកំពុងតែរសាសិលកំពុងតែចម្រើនសមាធិកំពុងតែបដិបត្តិវិបស្សនាអាកំពុងតែធ្វើហ្នឹងគេហៅថាកំពុងតែធ្វើនិស្ស័យកំពុងតែសន្សំនិស្ស័យដល់សន្សំទៅសាតកើតធោះស្ងប់កើតកសិនកើតអសពប្រងព្រាតចឹងទៅអានឹងគេឈប់និយាយនិស្ស័យថាលោកយាយនឹងមានឧបនិស្ស័យខ្ពស់ហ្នឹងមានឧបនិស្ស័យខ្លាំងណាស់ហ្នឹងកើតធោះច្រើនអើយច្រើនលោកយាយនឹងមានឧបនិស្ស័យជាមួយធោះណាស់លោកយាយនឹងមានឧបនិស្ស័យជាមួយព្រះណាស់បានឃើញធោះដូចជាឃើញព្រះអានឹងចឹង
ហើយដល់តែការសន្សំជានិស័យវាទៅជាឧបនិស្ស័យដែលកើតមានហើយវាទៅជាឧបនិស្ស័យបច្ច័យកុសលធម៌ទាំងឡាយឯណាដែលយើងធ្លាប់សន្សំពីអតីតមកវាសំហេតុផលដែលវាជួយជ្រោមជ្រែងឲ្យកើតឡើងទៅវាផុសផលឡើងជាបន្តបន្តគ្នាវាជួយជ្រោមជ្រែងឲ្យកើតឡើងហើយតកាលណាយើងអត់សាងសន្សំនិស័យនឹងទេវាអត់មានឧបនិស័យទេអញ្ចឹងបានថាចង់ជួបធម៌ដល់តែត្រលត្រង់ធម៌បើមិនត្រលត្រង់ធម៌មិនឃើញធម៌កើតអត់ឃើញទេតែអង្គុយសោតបល័យបញ្ចូលធម៌មិនចូលបានអូមកសទ្ធិស្វាហាយៈមេអាអោភ្លុកចូលពេញខ្លួនហើយវធឯណាចូលស្រួលម្លឹងទៅមិនដល់គូស្ដោះផ្លំឯងបកែខាងបល័យនោះណាញ៉ាំបកែមែនតែនទៅទៅនិយាយថាអីនិយាយអីក៏មិនទាស់ដែរបកែណាបន្តបកែមិនក្ដោយជាផុតពីស្លាប់មួយទេគ្រប់តែគ្នាណាបកែរួចចាក់ទុកមិនឯងណាបកែនេះបកែគាត់បដោះខ្លួនប្រឡប់ចិត្តតែប៉ុណ្្នឹងទេបើឲ្យបកែរួចចាក់ទុកវាទៅអត់រួចទេអញ្ចឹងបានថាទ្រឹស្ដីពុទ្ធសាសនាណាលោកនិយាយពីរឿងកម្មផលហ្នឹងតែកាលណាដែលយើងមានកម្មផលហើយយើងឈប់ជឿហើយណាឈប់ជឿពីរឿងបានឈប់ជឿពីរឿងបួងសួងឈប់ជឿពីរឿងសក់ទុកតែតកាលណាយើងអត់មានកម្មផលនឹងចិត្តយើងអត់ស្លាស់ទេព្រោះធំមិនសូវឃើញទេហើយបើឃើញធំឯងមិនសូវនៅទៀតជួនកាលហ្នឹងអង្គុយបន់ព្រះអោព្រះអង្គហើយព្រះអង្គសូមឲ្យខ្ញុំកណាឆាប់កើតធំទៅសូមឲ្យឆាប់បានធំទៅណាអត់ធូបបីសរសៃបានព្រះឲ្យជួយហើយព្រះសំដែងធម៌ជួយយើងក៏ហើយប៉ុន្តែយើងក៏អត់ជួយខ្លួនយើងតើឲ្យព្រះជួយឯណាព្រះព្រះប្រេតពានបាត់ទៅហើយតើឲ្យព្រះអង្គឯណាជួយហើយទោះបីថាព្រះអង្គហ្នឹងលោកនៅបច្ចុប្បន្នក៏ដោយក៏ព្រះអង្គមិនដែលលោកថាតនីជួយអ្នកណាមួយទេគ្រាន់តែថាសំដែងធម៌បញ្យលណែនាំស្ដាប់បានទៅក៏បានទៅស្ដាប់មិនបានក៏ហីទៅព្រះអង្គទេសជាទេសទៅសំដែងជាសំដែងទៅអ្នកស្ដាប់ជាតែស្ដាប់ទៅអ្នកអត់ស្ដាប់ជាតែអត់ចឹងទៅព្រះអង្គអត់មានថាយ៉ាងម៉េចផងអញ្ចឹងការសាងសន្សំនិស័យហ្នឹងគឺវាត្រូវការប្រស្រ័យអញ្ចឹងដូចលោកយាយលោកតាត្រូវសាងសន្សំនិស័យដែលទៅកាន់ព្រះនិព្វានណាឲ្យមានឧបនិស្ស័យបង្ហូរទៅព្រះនិព្វានបានទៅសាងនិស័យអីត្រូវសាងសិលត្រូវសាងសមាធិត្រូវសាងវិបស្សនាអាហ្នឹងបានទៅព្រះនិព្វានឃើញបើអង្គុយឲ្យនិព្វានណាំងសុខខាងនិព្វានជាសុខដល់ខ្ញុំកណាអាត្មាភាពមិនអត់មានទេមានដូចលោកអាចារ្យលោកជួយចម្លងជួយយងប្រគោះទេសុខផងទុកផង
ចេះតែថាយើងនិយាយទៅទៅគាត់បាត់មែនហងយថាប៉ានរឿងសេចក្តីពិតសក់អង្គទុកមិននៅលើតែយើងតែដដែលវាអត់នៅលើអ្នកណាទៅទោះបីតែយើងចេះបំផែវាយ៉ាងណាក៏ដោយក៏អត់ដែររឿងបន់បាបនោះវាជាសច្ចៈធៀបជាបែបធម្មជាតិតែការណាធ្វើល្អវាបានល្អអញ្ចឹងហើយតែការណាសាងសេចក្តីអាក្រក់វាបង្ហូរទៅរកសេចក្តីអាក្រក់វាក្រាន់តែផលហ្នឹងវាជន់កាលទៅវាជាតដ្ឋធម្មកថាផលទៅឲ្យឃើញតណ្ហាបច្ចុប្បន្នទៅជន់កាលទៅវាជាសម្បរាយកថាផលអញ្ចឹងទៅវាឲ្យទៅប្រាក់លោកខាងនេះទៅណែអានឹងចឹងហើយមនុស្សយើងវាច្រើនថាធ្វើអីចង់បាននឹងភ្លាមភ្លាមចាទៅទឹកចិត្តលោភទឹកចិត្តសត្វលោកទឹកចិត្តមនុស្សលោកណាបើថាចង់ធ្វើអីឲ្យចង់បានភ្លាមភ្លាមហើយបើមិនបានភ្លាមភ្លាមទេថាអត់ប្រកែទេតែចឹងហើយបានជាចង់ទៅលោកគ្រូស្រោចទឹកហ្នឹងដោយសារតែអញ្ចឹងស្រោចមកឈូដល់ជ្រះសង្ហើយអស់ហ្មងមិនហ្នឹងវាចឹងណាមិនដោះគ្រោះមកប្រើទៅវាអស់គ្រោះសង្ហើយហ្មងហ្នឹងមកពីចង់បានឆាប់បានជឿអញ្ចឹងអាហ្នឹងចឹងណាមកពីចង់បានឆាប់អញ្ចឹងទេហើយដល់ចឹងទៅជាតត្រចឹងទៅប៉ុន្តែអាត្មានឹងវាមិនដែលឃើញគ្រូរំដោះគ្រូឬក៏គ្រូស្រោចទឹកឯណាមិនដែលឃើញថាស្រោចមុនចង្អាយកើតឡើងដល់ចង្អាយកើតហើយបាននាំគ្នាទៅស្រោចមែនទេដល់តែកើតគ្រូចង្អាយហើយបាននាំគ្នាទៅរំដោះគ្រូចេញដោះហើយវាហើយដល់ហើយនឹងរំដោះហើយទៀតវាអស់ដែរអាហ្នឹងការពារឲ្យមានថ្ងៃក្រោយទៀតនឹងទៅជាចឹងទៅទៀតទៅអញ្ចឹងមិនថាការយល់របស់សត្វត្រង់នឹងហើយបានសត្វលោកទាំងឡាយតែងតែធ្លាក់ទៅនរកជាច្រើនដោយសារសេចក្តីលោភនៃលោភចំពាក់លោភៈចិត្តណាវាតែងតែទាញសត្វនឹងឲ្យធ្លាក់ទៅកណ្ដាលអបាយភូមិយ៉ាងច្រើនដោយសារសេចក្តីចង់បានដូចចិត្តតែមិនបានដូចចិត្តទៅវាទៅជាកើតរឿងរ៉ាវច្រើនកើតទៅជាខំកើតទៅជាបន្ទុះសារាយដូចជាអន្តរដ្ឋ័យសម័យព្រះអញ្ចឹងអន្តរដ្ឋ័យសម័យព្រះមកតែពីចង់បានខ្លាំងជាងព្រះចង់ឲ្យខ្លួនឯងប្រកែជាងព្រះចង់បានលៀបសការៈឲ្យច្រើនជាងព្រះដល់មិនបានគេមិនទៅបែកគំនិតធ្វើអាក្រក់បៀតបៀនព្រះមូលបកាច់ព្រះរហូតដល់ទៅជួលនាងចាញ់ចាទៅជេរព្រះដល់វត្តទៅមូលបកាច់ព្រះថាព្រះហ្នឹងឯនេះឯនោះជាមួយយើងទៅនេះអាហ្នឹងចង់ទេវតាអាលោកពេកហ្នឹងលោកដោយឃើញលៀបសការៈពេកលោកចង់ធ្វើព្រះដល់បានដូចជាព្រះដល់វាមិនកើតទៅជាព្រះវាធ្លាក់ទៅជាប្រែតបាត់ទៅទៅអបាយភូមិទៅនរកបាត់ទៅហ្នឹងសត្វតែទោសនៃលោកភៈ
ទាំងអស់ដែលជាហេតុបច្ច័យអេសាក៏ដោយមច្ឆរយៈក៏ដោយជាបាទៈក៏ដោយវាកើតឡើងតាមហេតុវាគ្មានអីក្រៅតែព្រឹងលោភៈខាងដើមអញ្ចឹងបានថាកុសលធម៌ទាំងឡាយដែលយើងសន្សំដើម្បីកម្ចាត់បងឲ្យប្រពុតជាម្ចាស់លោកសំដែងតសលកម្ចាត់បងនៅទោសៈសមាធិកម្ចាត់បងនៅលោភៈហើយដល់វិបស្សនាកម្ចាត់បងនៅមោហៈនេះកម្ចាត់បងនៅមោហៈបើយើងនិយាយទ្រឹស្ដីធងងាយៗគ្រាន់តែថាគ្រាន់និយាយអញ្ចឹងទៅវាដូចជាស្រួលដែរដូចជាអត់ប្រមាថប៉ុន្តែបើយើងតោងយកមកគ្រប់ប្រតិបត្តិថាធម៌ហ្នឹងវាយ៉ាងម៉េចទៅកម្ចាត់លោភៈទោសៈមោហៈនោះលោកយាយធ្លាប់ឮធ្លាប់ដឹងហ្នឹងມັນតតិចទេយូរឆ្នាំទៅហើយរឿងសិលសមាធិបញ្ញានោះជួនកាលទៅយើងអត់បានយល់រៀនដែរប៉ុន្តែវាអត់តាន់ដល់ចឹងហើយបានមានអ្នកឆ្ងល់តែនៅក្នុងវិសុទ្ធហ្នឹងក៏មានលោកឆ្ងល់ដែរលោកឆ្ងល់ថាសិលសមាធិបញ្ញាកម្ចាត់បង់នៅលោភៈទោសៈយ៉ាងដូចម្ដេចថ្ងៃណានោះខាងស្រុកសាងនោះតែមកសួរខ្ញុំកណាអាត្មាតាមវិសុទ្ធហ្នឹងអត់យល់ចេះនិយាយចេះសំដែងប៉ុន្តែកិច្ចដែលប្ររពចុះនៅក្នុងការលះបង់ទៅជាបហានកិច្ចដែលត្រូវកម្ចាត់បង់វាអត់បានអត់នឹកថាតើត្រូវកម្ចាត់បង់យ៉ាងដូចម្ដេចអាហ្នឹងមកពីខ្វះបរិញ្ញាកិច្ចខ្វះកិច្ចកំណត់ដឹកអត់ដឹងថាតើឬគល់វាកម្ចាត់បងយ៉ាងម៉េចដល់អញ្ចឹងទៅបហាកិច្ចវាអត់ទៅកើតដល់បហាកិច្ចវាទៅមិនកើតធាវេកិច្ចក៏វាអត់ចម្រើនទៅមុខរួចអត់ចម្រើនទៅកើតអញ្ចេះសំប្រគេនឹងជំរាបជូនឲ្យដឹងពីធម៌ទាំង3ហ្នឹងដែលវាកម្ចាត់ដល់គ្នានឹងគ្នាសិលដោយឈ្មោះថាកម្ចាត់បង់នៅទោសៈព្រោះសិលនេះជាគុណជាតិមួយជាកំពូលជាធម៌ធ្វើឲ្យក្សេមក្សាន្តជាធម៌ធ្វើឲ្យត្រជាក់ត្រជាក់ហ្នឹងមិនមែនគ្រាន់តែសមាទានសិក្ខាបទដូចយើងសំពឹកមិញទេណាឧកាសមយ៉ាងមយ៉ាងផនទេវិសុងវិសុងរខណ្ឌថាយតិសរណេអ្នកសហបញ្ចាំងឬក៏អថាំងឬក៏កសមនាកតាំងអីចឹងទៅហើយបាណាតនីទៅអច្ចាជាតរូបទៅចប់បើគាត់ណសោតសំតែអញ្ចឹងទេគ្មានស្ងប់ទេហើយគ្មានកំចាត់បងនតោសឲ្យបានទេអត់ទេសិលដែលលោកសំដែងសម្រាប់កម្ចាត់បង់នតោសៈបានគឺសិលរបស់ពពួកប្រភេទរបស់អ្នកវិបស្សនារបស់អ្នកវិសមាធិវិបស្សនាទៅអាចកម្ចាត់បង់បានសម្រាប់សិលយើងធម្មតាគឺសម្រាប់កម្ចាត់បង់ត្រឹមតែកិលេសខាងដើមនេះចំណែកកិលេសក្រោតគ្រៀតថ្នាក់កណ្ដាលក
ំចាត់អត់បានទេបើយើងគ្រាន់តែសន្ទរសាសិក្ខាបទសង្រួមបានតែកាយវិចារប៉ុន្តែចិត្តហ្នឹងវាអត់ស្ងប់ទេដល់តែធ្វើសមាធិនិងវិបស្សនាថែមទៀតអញ្ចឹងបានក្នុងគណៈចិត្តនិយាយពីប្រភេទនៃគណៈចិត្តវិញចិត្តរបស់យើងវាអត់មានអីច្រើនទេប៉ុន្តែដល់តែចិត្តហ្នឹងវាផ្ទុកនៅអារម្មណ៍ហ្នឹងវាច្រើនទៅវាគិតហ្នឹងវាច្រើនទៅសន្សំអារម្មណ៍ហ្នឹងវាច្រើនហួសប្រមាណទៅប្រពុតលោកសំដែងទៅតាមគណៈចិត្តជាបែបកុសលជាអកុសលជាបែបអព្យាកតចិត្តចឹងទៅជាបែបកាមាវចរៈរូបាវចរៈអរូបាវចរៈលោកតរៈទៅទៅតាមលំដាប់នៃចិត្តដែលយើងសន្សំយើងប្រព្រឹត្តមានរហូតទៅ89ដួងហើយដល់សង្គាយឲ្យវាពើស្ដារទៅ121ដួងចិត្តនេះតាមពិតវាមានតែមួយទេវាអត់មានចិត្តឯណាច្រើននេះនៅពេលណាដែលយើងអប់រំសមាធិអប់រំដោយកម្មដ្ឋានណាក៏ដោយក្នុង40ហ្នឹងយើងមកគ្រប់បរិបត្តិនៅពេលនោះគឺយើងកើតសិលជាខាងដើមហើយសិលមួយសិលកន្លងនៅចេតនាចេតនាជាតួសិលមួយកន្លងហើយมันប្រព្រឹត្តខុសទេកាយវិការចិត្តនោះប៉ុន្តែដល់ចេតសិកជាតួសិលនេះមិនតាន់ឡើយទេសង្វរៈជាតួសិលនេះមិនតាន់ឡើយទេអវិតកមៈជាតួសិលនេះមិនតាន់ឡើយទេសិលយើងសមាទានធម្មតាបានត្រឹមតែចេតនាជាតួសិលមួយទេអញ្ចឹងបានស្អីទៅជាតួសិលចេតនា4ចេតនាជាតួសិលចេតសិកជាតួសិលសង្វរៈការសង្រួមជាតួសិលអវិតកមៈការមិនប្រព្រឹត្តកន្លងជាតួសិលមិនអញ្ចឹងសិក្សាគ្រប់តែគ្នាអញ្ចឹងទាំង4ហ្នឹងទៅទៅជាតួសិលគ្រប់ទៅជាអង្គនៃសិលបានប្រៀបដូចជាតួខ្លួនរបស់យើងអញ្ចឹងណាដែលទៅជាតួខ្លួនបានហ្នឹងវាមានអីខ្លះអវយវៈហ្នឹងផ្ដុំឡើងមកហើយសិលយើងក៏ចឹងដែរហើយដល់យើងសមាទានគ្រាន់តែសុំធម្មតាធម្មតាហ្នឹងអាហ្នឹងគេថាចេតនាកើតឡើងទៅជាសិលប៉ុន្តែចេតសិកជាតួសិលចេតសិកគឺធម្មជាតិដែលកើតហើយរលត់ទៅជាមួយនឹងចិត្តចិត្តកើតក្នុងគណៈណាចេតសិកកើតក្នុងគណៈនោះចិត្តរលត់ក្នុងសម័យណាចេតសិករលត់ក្នុងសម័យនោះណាចេតសិកក្នុងហ្នឹងគឺលោកប្រົບចំពោះអបិជាព្យាបាទ្យមឆាតតិអាហ្នឹងនិយាយពីផ្លូវចិត្តហ្មងហើយយើងដែរវាមិនបានកំចាត់បងតោស័កហ្នឹងសំសិលហើយវានៅតែញាវនៅតែឆេវទៅចាក់បញ្ឆេវអញ្ចឹងដាក់ទៅឆេវប៉ះអារម្មណ៍មកឆាវអញ្ចឹងហ៎ប៉ះអារម្មណ៍មកក្រហមប៉ះអារម្មណ៍មកកញ្ញូវអាហ្នឹងដោយសារអីដោយសារចេតសិកជាតួសិលហ្នឹងវាអត់ទាន់មានណាចេតសិកជាតួសិលចេតសិកជាតួសិលលោកសង្គ្រោះធ្ងន់ហ្នឹងគឺលោកនិយាយពីរឿងអភិជាព្យាបាទ្យមឆាតថេហ្នឹងហ្មងហើយដល់តែយើងសំសិលយើងអត់បានគិតត្រង់ហ្នឹងអ
ពុជាមានន័យថាសម្លឹងរំបៃទោះជនដតីណាភាសាខ្មែរយើងនិយាយសាមញ្ញថាចូលចិត្តចាប់កំហុសគេភាសាធម៌ថាសម្លឹងរំបៃកយគុណកយគុណមួយដោយលោភៈកយគុណមួយដោយឈាបតៈអាហ្នឹងអញ្ចឹងណាកយគុណមួយដោយលោភៈកយគុណសម្លឹងរំបៃចង់បានរបស់គេណាកយគុណមួយកយគុណសម្លឹងរំបៃដើម្បីរោរឿងចាប់ទោសកំហុសបៀតបៀនគេនេះអាសម្លឹងរំបៃហ្នឹងវាមានធម៌ពីរហ្នឹងហើយដល់តែយើងវត្តសង្រួមអាចិត្តសឹកហ្នឹងនោះណាហើយបានចេះតែក្តៅក្នុងចិត្តសំសល់ចុះប្រះថាសំសល់ត្រជាចុះអញអត់ត្រជាសោះត្រជាតែក្តៅអញ្ចឹងក្តៅអីបើយើងវត្តមានការសង្រួមនៅក្នុងចេតនារបស់ចិត្តសឹកផងតើកាលណាកើតអវិជ្ជាវាកើតជាបាតៈជាបាតៈគឺគំនុំគំគួនឈ្នានេះអ៊ីសាបៀតបៀនរហូតដល់វិហង្សាណាច្អល់មុខគ្នាសួរសួរខោញសពុតជេរគ្នាអាហ្នឹងវាទៅចឹងទៅដល់បន្ទុកវាទៅទៅចឹងនឹងធေါ်ហ្នឹងវាចឹងហ្នឹងហ៎ហើយអ្នកធ្វើហ្នឹងអត់ដឹងខ្លួនទេចេះទៅអើយតាប្រេតប្រូតាប្រេតប្រូនឹងចេះទៅហ៎ដល់ទៅហើយសើចឆ្ញាញ់អញ្ញំឆ្ញាញ់ទៅចឹងទៅវិញទៅដោយសារអីយើងអត់សង្រួមក្នុងសិលដល់តែយើងអត់សង្រួមក្នុងសិលទៅចេតនាកាយកម្មហ្នឹងវាអត់ទៅទេប៉ុន្តែនោះអាមនោកម្មហ្នឹងវាទៅចេតសិកហ្នឹងវាទៅហើយមច្ឆាតថេហ្នឹងគឺវាយល់ខុសអត់ជឿនៅក្នុងសេចក្តីល្អរបស់ជនដតីអត់ជឿនៅក្នុងផលប្រយោជន៍របស់ជនដតីអត់ជឿយូរទៅភាសាមួយម៉ាត់និយាយថាអញ្ចិលចិលខ្លាចបាក់ខ្លាចបន់ណាប៉ុណ្ណេះទៅហើយណាដល់កទៅហើយមែនទេនៅនិយាយចានិយាយចឹងដល់កហ្នឹងទៅអាមិនក៏ទៅដែរហ្នឹងមច្ឆាតថេវាកើតឡើងហើយពេញបន្ទុកហើយណាអញ្ចឹងយើងត្រូវដឹងថាសិលរបស់អញឆ្លុះឆ្លៀយហើយតើសិលអញដាច់ហើយតើអាហ្នឹងអញ្ចឹងណាហើយដល់សង្វរៈជាតួសិលមួយទៀតនោះសង្រួមសង្រួមសង្រួមអីសិលសង្វរៈសង្រួមក្នុងសិលសង្រួមសិលមានប្រមាណសង្រួមប៉ុណ្ណឹងកុំឲ្យដាច់ហើយដល់សតិសង្វរៈសង្រួមសតិសតិហ្នឹងមានន័យថារលឹកដឹងតាន់រលឹកតាន់ធ្វើដោយកាយក៏ដឹងធ្វើដោយចិត្តក៏ដឹងធ្វើដោយអីក៏ដឹងទាំងអស់មិនមែនថាធ្វើទៅមិនដឹងទេវាមានដែរអ្នកធ្វើមិនដឹងធ្វើដោយមិនដឹងដោយអចេតនាដោយមោហៈគ្រប់សង្កត់ចេះតែធ្វើទៅអត់ដឹងដល់គេនិយាយទៅភ្ញាក់ខ្លួនព្រើតអត់ដឹងខ្លួនឯងសោះតាកសលវាគ្រប់សង្កត់នោះហើយចឹងហើយបាននៅក្នុងសម័យព្រះហ្នឹងនិយាយពីរឿងមិនដឹងហ្នឹងដែលអកសលហ្នឹងវារួមរតនានិចិត្តហ្នឹងណា
សម័យព្រះនិទានអំពីនាងឧត្តរាអ្នកឧត្តរាហ្នឹងគឺជាឧបាសិកាម្នាក់ក្នុងសម័យឧបាសិកាផ្សេងផ្សេងជាច្រើនក្នុងសម័យព្រះជាអ្នកមានសទ្ធាយ៉ាងមុតមមចូលចិត្តធ្វើបុណ្យចូលចិត្តធ្វើកុសលណាចូលចិត្តធ្វើបុណ្យកុសលហើយដល់អញ្ចឹងទៅនាងវាជាប់ប្តីណាមានប្តីណាអញ្ចឹងមកថាមានប្តីជាប់ប្តីមានប្រពន្ធជាប់ប្រពន្ធមានកូនជាប់កូនមានចៅជាប់ចៅគេតែជាប់គ្នាអញ្ចឹងមិនចង់និយាយថាជាប់នឹងបាត់ដូច9502ទេមិនចង់និយាយថាចឹងណាវាជាប់ចិត្តចម្ពាក់អារម្មណ៍មិនជាប់បេះដាច់ទេចង់និយាយថានាងទៅធ្វើបន់គិតថាទៅវាមិនកើតប្តីមិនឲ្យទៅអាហ្នឹងចឹងដល់អញ្ចឹងមិនដឹងថារោគវិធីឯណាបានតែធ្វើបន់តែថ្វាយអង្គមព្រះតែសំសល់នៅវត្តធ្វើចង្ហាន់ថ្វាយដល់ព្រះសង្ឃហើយដល់អញ្ចឹងក៏នឹកថាអញ្ចឹងគិតរោគវិធីគិតទៅជួលជួលមនុស្សឲ្យមកមើលថែប្តីជំនួសខ្លួនខ្លួនសំប្តីទៅធ្វើបន់ក្នុងវត្តជាមួយនឹងព្រះសង្ឃហើយដល់អញ្ចឹងក៏នឹកឃើញក្នុងសម័យកាលហ្នឹងគឺមាននាងសិរិមាគេថាជាស្ត្រីដែលគេត្រូវការជួលយកទៅណាក៏ទៅណាឲ្យតែត្រូវថ្លៃក៏ទៅនិយាយជួលនាងសិរិមានិយាយទៅត្រូវថ្លៃគ្នាទៅក៏និយាយប្រាប់ប្តីខ្ញុំសុំ3ខែនេះទៅសំសិលធ្វើចង្ហាន់ថ្វាយព្រះព្រមទាំងភិក្ខុសង្ឃហើយអញ្ចឹងសូមអ្នកបងនៅជាមួយនឹងនាងសិរិមាចោះនៅប្តីក៏ព្រមគាត់ថាអើមិនមែនអ្នកជំនួសអញ្ចឹងមានអីទៅក៏ទៅចោះនាងនោះក៏បានទៅធ្វើបុណ្យបានទៅធ្វើកុសលតែចាំមកត្រង់ហ្នឹងលោកយាយលោកតាលោកតាខ្លះមកវត្តងាយកោតទេមកយាយជាតាមទៅវិញហើយបើយាយមានតាជាទៅហៅទៅវិញពិបាកតែមកហ្នឹងបើយាយតាខ្លះគាត់អត់ស្រួលទេក៏បោះពិបាកហៅគ្នាមកទាំងពីរទៅមកយាយឯងទៅខាងយាយទៅខ្ញុំទៅខាងតាជូនកាលទៅជ្រះថ្លាទៅបួសទៅទៀតទៅប៉ុន្តែមិនងាយមានអញ្ចឹងណាលោកយាយខ្លះចង់មកវត្តអើយមកប៉ុន្តែតាមឲ្យមកហើយតាចុងកាលមកវត្តយាយអត់ឲ្យមកអញ្ចឹងមកសម័យមុនមានលោកតាមកអាយុចិត្តជាងដែរហើយចូលសម័យឆ្នាំ2000លោកមកធ្វើសមាធិនៅពុទ្ធមណ្ឌលយើងនោះហើយនិយាយពីយាយលោកដើរតែពីគៀងលោកឲ្យទៅសឹកទៅផ្ទះវិញកុំតែលឺមកគង់កន្លែងណាអត់បានត្បងហើយលោកដឹងកិច្ចប្រមាណវត្តហើយបានមកដល់ពុទ្ធមណ្ឌលថាដាច់ដលែកព្រោះសម័យហ្នឹងពុទ្ធមណ្ឌលស្ងាត់ជាងុំផ្លូវក៏ពិបាកងាយអ្នកណាមកដល់ទេហើយដល់អង្គុយបដិបត្តិធម៌បាន3ខែចាប់តាមដឹងឬដំណឹងពីណាទៅដល់យាយសាយាយមកតាម
ហើយលោកតានេះគាត់ដឹងតែយាយមកតាមប្រាច់បាត់ហើយយាយនឹងមកមិនអននេះខោញសពុតទៀតអាតាហ្នឹងទៅឯណាចេះអញឲ្យតែឃើញចាប់បោកចពោះអស់កកទៅផ្ទះវិញនេះដល់ប៉ុណ្ណឹងទៅវិញបាត់មួយសាទៅមកអត់ឃើញលោកតានោះដឹងតែយាយទៅបាត់ហើយមកវិញយាយនោះដឹងតែលោកតានឹងមកវិញហើយមកទៀតហើយមិនអានណាយកចិត្តជាងដែរហើយហើយលោកតានឹងដើរតែរត់គេចតែពីលោកយាយនឹងលោកយាយនឹងមិនដឹងតែគាត់យល់ឃើញយ៉ាងម៉េចអត់ចង់ឲ្យលោកតាមកសំសិលអត់ចង់ឲ្យមកធ្វើធေါ်ឲ្យចង់ឲ្យទៅនៅជាមួយគាត់ថាຕົកស្ងោឲ្យម៉េចស្ងោដែរតែចាស់ចាស់ដែរហើយអើថាក្មេងក្មេងនោះមិនថាឥឡូវឲ្យដាច់អាឡ័យគ្នាម៉ាស់ឲ្យចាស់ចាស់ហើយនៅអាឡ័យឯទៀតហើយរត់រត់ទៅបាត់តសង្ហើយនឹងមិនដឹងទៅដល់ស្រុកណាបាត់ទៅហើយសង្ស័យទៅស្រុកដើមហ្នឹងមិនដឹងព្រោះយូរដែរហើយចាំមិនថាពិបាកតែមកលោកយាយលោកតាខ្លះទៀតរឿងរ៉ាវដោយសារតែរឿងមកវត្តមកសំសល់វត្តចឹងទៅតាអត់សប្បាយចិត្តទៅដល់ផ្ទះវិញតារស់រឿងទៅដល់ទៅស្ទរសល់8ហ្នឹងទៅអញអត់បាយស៊ីមួយថ្ងៃដែរហើយក៏តែពិសល់ទៅសំសល់ហ្នឹងបានអីស៊ីហ្នឹងគិតនៅផ្ទះដាំបាយដាំឲ្យអញស៊ីទេទៅវត្តរស់រឿងជន់កាលទៅប្រពន្ធហ្នឹងទុកចិត្តបានងាត់ថាម៉េចនៅតែស្ងៀមហ្នឹងទៅជន់កាលទៅដល់វាខ្លាំងមែនទែនទៅក៏ឆ្លោះគ្នាទៅក៏មានទៅជន់កាលទៅប្រពន្ធនឹងចិត្តធ្ងន់ទៅមាត់ថាម៉េចនៅតែស្ងៀមធម្មតាទៅប្តីថាម៉េចក៏ថាទៅធ្វើបន់ចិត្តតែធ្វើចឹងទៅអាហ្នឹងវាចឹងអញ្ចឹងយើងត្រូវចេះនិយាយគ្នាណាមានប្តីប្រពន្ធនឹងចេះនិយាយគ្នាបើថាមកមួយទៅវាជាប់មែនទែនទេសុំសំច្បាប់ថ្ងៃសិលមកវត្តទៅធ្វើសមាធិមួយថ្ងៃសំសិលមួយថ្ងៃទៅហើយតែពីហ្នឹងទៅផ្ទះវិញអញ្ចឹងទៅមកក៏ត្រូវឲ្យគេធ្វើការមានថ្ងៃសៅរ៍ថ្ងៃអាទិត្យឲ្យចូលយើងរងថ្ងៃសិលបានអីមកមែនទេថ្ងៃសៅរ៍ថ្ងៃអាទិត្យសុខចិត្តមានពេលទៅដើរលេងមានពេលលៃទៅកោតទៅចូលថ្ងៃសិលមកទឹកម្ដង8ថ្ងៃតែម្ដងលៃមកវត្តបានហ្នឹងមិនថាបានមកវិញយើងមិនចេះរកវិធីលៃណាអញ្ចឹងដល់តែយើងរកវិធីសំខាន់គឺរឿងចេះនិយាយគ្នាទេរឿងប្តីប្រពន្ធរឿងក្រុមញាតិស្អីក៏ដោយសំខាន់គឺចេះនិយាយគ្នាហើយតែមានរឿងអីមិនចេះនិយាយគ្នាចេះតែលាក់ទុកឯងមិនសូវយល់ចិត្តគ្នាទេតែចេះបរហាញការពិតដល់គ្នានឹងគ្នាទៅបរហាញហេតុផលទៅនិយាយទៅគង់ស្ដាប់គ្នាបានខ្លះចឹងដែរហើយដល់តានាងអត្តរាហ្នឹងនិយាយទៅប្តីស្ដាប់បានហើយដល់តាស្ដាប់បានចឹងទៅនាងហ្នឹងក៏ទៅវត្តធ្វើចង្ហាន់អីមិនតិចទេចង្ហាន់នាងដាក់សិតតែផ្ទះទាំងរៀបគ្នាជាមួយនឹងអ្នកបំរើហ្នឹងដាំដើម្បីប្រគេនចុះប្រសាងក្នុងសម័យព្រះមិនតិចទេណាបបពាន់អង្គហើយដល់ចឹងទៅនាងក៏ធ្វើចង្ហាន់ជារៀងរាល់ពេលឬថ្ងៃមួយកំពុងតែធ្វើចង្ហាន់ដាំជាមួយនឹងទាសីដល់តែដាំស្លបដាលចឹងទៅវាបែកញើសចឹងទៅចុះត្រូវចំហាយភ្លើងចក្រាននោះ
ក៏យកដៃមកជូតអាដៃវាប៉ះឆ្នាំងផងវាលូកទៅរុញអស់ផងទៅវាប្រឡាក់ដៃយកមកជូតមុខដល់ទៅជូតទៅវាប្រឡាក់ខ្ជូងមុខហ្នឹងហើយដល់ប្រឡាក់មុខចឹងទៅនិយាយអំពីប្តីនៅប្រាសាទជាន់ទី7ហ៎ព្រោះសថ្ថីសម័យហ្នឹងគេធ្វើសិតប្រាសាទ7ជាន់ផ្ទះគេខ្ពស់ខ្ពស់ណាស់ហើយដល់ដល់ឃើញប្រពន្ធមុខប្រឡាក់ខ្ជូងចឹងទៅក៏សើចក៏សំណើចនឹងប្រពន្ធខ្លួនហ៎ដល់សើចទៅប្រពន្ធនោះក៏ឃើញប្តីសើចក៏ញញឹមដាក់ទៅវិញទៅអញញឹមដាក់ទៅដាក់មកក្នុងនាមជាប្តីប្រពន្ធគេនោះដោយឡែកនិយាយពីនាងសេរីមានេះក៏ជួលមកនេះដល់ឃើញប្តីប្រពន្ធគេញញឹមសើចដាក់គ្នាវាកើតចិត្តច្នែនខឹងហួងហែងប្តីគេនោះអត់ដឹងថាឯងគេជួលមកប្រហែលថ្ងៃហួងហែងហ្មងដល់ហួងហែងខឹងហ្មងអីហេតុតែញឹមដាក់គ្នាផងនេះគាត់ញឹមអត់បានខំមុខក្ហមលេចចុះពីលើប្រាសាទតាំងទៅក្បួយសក់នាងអត្រាអាស្រ័យឆ្លោះគ្នាមានអីទៅហៅទៅក្បួយសក់នោះឯងបានសក់សម្រាប់តាទៀងនោះឯងវាយគ្នាមែនតើនោះបោចសក់គ្នាញ៉ៃវិញទៅនោះឯងទៅក្បួយសក់ទះកំភ្លៀងនាងអត្រាមិនអស់ចិត្តប៉ុណ្ណឹងហើយចាប់អស់ទាញសក់នឹងអូសទៅទៅដងទឹកក្តៅដែលកំពុងតែពុះក្នុងខ្ទះយកមកចាក់ស្រោចនាងអត្រាណាស់ដល់ប៉ុណ្ណឹងដល់ប៉ុណ្ណឹងរឿងអេសាហ្នឹងខ្លាំងដល់មករឿងចណែនហ្នឹងខ្លាំងណាស់ខ្លាំងមែនតើហើយដល់អញ្ចឹងទៅដល់អំណាចគុណធម៌របស់នាងអត្រាដែលទឹកចិត្តនាងត្រជាក់ទឹកចិត្តដាក់មានសិលត្រជាក់มันមានការតបតមានមេត្តាចិត្តទឹកក្តៅនឹងស្រោចទៅលើនាងអត់មានក្តៅអីទេអត់មានរលាកអីទាំងអស់ទាស័យនៅចិត្តនឹងឃើញចឹងនាំគ្នាមកចាប់ចេញហើយខ្លះទៅក៏ធាក់ខ្លះទៅក៏វាយនាងសេរីមាខ្លះទៅក៏ទៅដងទឹកចង់យកមកចាក់នាងអត្រាខាត់តែអ្នកទាំងអស់គ្នាកុំធ្វើអញ្ចឹងទប់កុំឲ្យវាយតបតហើយក៏ណែនាំបញ្យលហេតុផលសេចក្តីល្អអាក្រក់ទៅសាប់ភ្ញាក់ខ្លួនហ្មងភ្ញាក់ខ្លួនត្រើតតអញគេជួលមកអញមិនគួរណាមកធ្វើសេចក្តីអាក្រក់អញ្ចឹងមកប្រព្រឹត្តភ្នែកភ្ញាក់ខ្លួនដូចគេមួយទឹក1000ខោមឲ្យអញ្ចឹងស្វាងចាស់លុតចកងថ្វាយអង្គមសំកមាតោសនឹងអត្រាតែសំកមាតោសនឹងអត្រាដល់សំកមាតោសនឹងអត្រាទៅនឹងអត្រាក៏ឲ្យសមាទានសិល5ណាសមាទានសិល5ដល់សមាទានទៅក៏ព្រមជ្រះថ្លាសមាទានសិល5ហើយចេះធ្វើបន់តាមនឹងអត្រាចាប់ពីថ្ងៃនឹងមកនាងសេរីមាចេះធ្វើបន់រហូតរាល់ថ្ងៃគឺនាងត្រូវតែដាំចង្ហាន់ដាក់បាតប្រសង់រាល់ថ្ងៃណាសំសិល5រាល់ថ្ងៃនិមន្តប្រសង់ទៅរាប់បាតរាល់ថ្ងៃនឹងនាងអត្រាអញ្ចឹងបានថានឹងរឿងកំហុសខ្លះជួនកាលធ្វើតតដឹងខ្លួនជួនកាលធ្វើទៅដឹងខ្លួនអញ្ចឹងបានដឹកពេលខ្លះមោហៈដែលវាគ្របសង្កត់ទៅការថាដូចស្វឹងអញ្ចឹងតាមនឹងហើយនៅក្នុងឧបកលេសបានជាលោកសំដែងអំពីមគ្គសេចក្តីស្រវឹង
ណាប្រមាទៈការប្រហែសឆ្វេះហើយដល់តមគ្គៈគឺចង់និយាយពីសវឹងសវឹងក្នុងអារម្មណ៍នោះក៏អត់ដឹងឲ្យសោះតមកអាហ្នឹងខ្លាំងជាងអ្នកសវឹងស្រាទៅទៀតអ្នកសវឹងស្រាសវឹងល្ងាចព្រឹកស្វាប៉ុន្តែមគ្គៈនេះសវឹងចិត្តនេះសវឹងជុំការនខសវឹងមកជីវិតរកពេលមិនឃើញទេរឿងពលឺសេចក្តីល្អហើយកាលណាដែលយើងសំសិលយើងអត់បានគិតពីទៅអញ្ចឹងហើយដល់សតិនឹងអញ្ចឹងសង្រួមអញ្ចឹងសង្រួមក្នុងសតិមួយទៀតខន្តីសង្វរៈសង្រួមក្នុងការអត់ធ្មត់សក់ក្តីຕົកក្តីល្អក្តីអាក្រក់ក្តីប៉ះពាល់អារម្មណ៍តាមស្វា6ក្តីគឺមានការអត់ធ្មត់បើសិនជាគេនិយាយមកគេអត់សិលគេនិយាយដើមយើងគេញុះញង់យើងគេជេរយើងយើងត្រូវមានការអត់ធ្មត់ហើយប្រកាន់ចិត្តវិញទៅថាគេនិយាយគឺអត់សិលរបស់គេតើអញមានសិលតើអញ្ចឹងបើអញតបតគេអញទៅនិយាយជាមួយគេវិញអញអត់សិលដូចគេដែរអញ្ចឹងត្រូវដឹងខ្លួនអញ្ចឹងគេនិយាយគឺអត់សិលខ្លួនគេណាអាហ្នឹងបានស្ថិតនៅក្នុងការសង្រួមក្នុងសិលហើយដល់មួយទៀតគេហៅថាវិរិយៈសង្វរៈសង្រួមដោយសេចក្តីព្យាយាមព្យាយាមបានន័យថាជាយាមប្រព្រឹត្តនៅសិលនឹងដែលវាបរិសុទ្ធហើយឲ្យរឹងរឹតតែបរិសុទ្ធជាយាមដោះខាត់កាយវិការចិត្តនឹងឲ្យវាស្អាតជាប់ចិនិចនេះជាយាមនឹងនៅពេលណាដែលឃើញកាយវិការចិត្តมันស្អាតត្រូវដោះខាត់ឲ្យស្អាតឃើញវាចាមันល្អត្រូវដោះខាត់ឲ្យល្អឃើញចិត្តมันស្អាតត្រូវខំអប់រំចិត្តឲ្យស្អាតអាហ្នឹងហើយឲ្យឈ្មោះថាជាយាមសង្វរៈនោះមួយទៀតញាណសង្វរៈសង្រួមក្នុងការដឹងអាហ្នឹងវាចូលអ្នកសមាធិហើយមិនចេះតែដឹងទេមិនតែបើកឃើញតែជាចេះតែពិលឺចេះតែពិឃើញគ្រប់បែបយ៉ាងគេដឹងរបស់ដែលត្រូវដឹងមិនត្រូវដឹងក្នុងរបស់ដែលយើងមិនត្រូវដឹងមិនត្រូវគិតក្នុងរបស់ដែលយើងមិនត្រូវគិតរបស់ណាដែលយើងគិតនាំឲ្យយើងកើតបាបនាំឲ្យយើងកើតអពជាព្យាបាទៈកុំគិតកុំខឹងកុំវង្វេងដឹងអង្គុយសមាធិអញ្ចឹងអារម្មណ៍ណាខ្លះត្រូវអង្គុយឲ្យដឹងអារម្មណ៍ណាខ្លះត្រូវលះបង់កុំឲ្យដឹងបើអង្គុយអាណាប៉ាអង្គុយឲ្យដឹងតែខ្យល់ចេញវែងដឹងចូលវែងដឹងចេញខ្លីដឹងចូលខ្លីដឹងរហូតដល់ខ្យល់ម៉ត់ល្អអញ្ចឹងទៅដឹងតែខ្យល់ប៉ុណ្ណឹងបានហើយស្អីទៀតកំដឹងចាំបដឹងអីទៀតបានទេអត់បានទេឃើញទេហ្នឹងបានន័យថាសង្រួមនៅក្នុងញាណសង្វរៈបាត់ទៅហើយឃើញទេសល់វានៅក្នុងហ្នឹងដែរសល់របស់អ្នកវិបស្សនាដែលសល់រងាប់នៅតោសៈនោះហើយចាំបើអត់ដឹងផងបានអីទៅខឹងណាទៀតទៅជាហ្នឹងសល់ហ្នឹងហ្នឹងតាក់ទងនៅក្នុងសង្វរៈដាវិតកមៈជាតួសល់អវិតកមៈបានន័យថាការមិនប្រព្រឹត្តកន្លងបានន័យថាទង្វើណាដែលខុសក្នុងសល់សិក្ខាបទរបស់ខ្លួនគឺខ្លួនមិនប្រព្រឹត្តកន្លងជាដាច់ខាតទោះបីអស់ជីវិតក៏ដោយទោះបីអ្នកណាគំរាមកំហែងក៏ដោយទោះបីអ្នកណាដឹកនាំក៏ដោយគឺតាំងចិត្តថាអញមិនប្រព្រឹត្តកន្លងជាដាច់ខាតសុខចិត្តស្លាប់ជីវិតប៉ុន្តែមិនឲ្យស្លាប់គុណធម៌
រូបរាងកាយរបស់យើងកើតតែងចាស់ឈឺស្លាប់ជាធម្មតាប៉ុន្តែកុសលធម៌គុណធម៌គឺមិនឲ្យស្លាប់ព្រោះគុណធម៌មិនមែនចែកគ្នាបានគុណធម៌មិនមែនតាំងដាក់នៅម្សានលក់ទិញដូរបានគុណធម៌មិនមែនយើងតថ្លៃគ្នាបានគុណធម៌គ្មានអ្នកណាឲ្យអ្នកណាបានគឺកើតចេញអំពីទង្វើខ្លួនយើងតែម្នាក់គត់គុណធម៌មានក៏ខ្លួនយើងគុណធម៌អត់មានក៏ខ្លួនយើងដែរនេះក៏ខ្លួនយើងដែរអាហ្នឹងចឹងណាអញ្ចឹងនៅក្នុងការមិនប្រព្រឹត្តកន្លងហ្នឹងគឺសំខាន់ណាស់នៅក្នុងអង្គទី4ហ្នឹងដែលយើងត្រូវតាំងចិត្តដល់មមកាលណាតាំងចិត្តមិនមមគឺត្រូវតែដាច់សិលចឹងប្រមកអតងហ្នឹងហើយដែលសិលហ្នឹងវាអត់ស្ងប់រងាប់បានអត់រងាប់នៅតោសៈបានអញ្ចឹងនៅពេលណាដែលយើងមិនប្រព្រឹត្តកន្លងតាំងចិត្តបានគឺសេចក្តីល្អគឺកើតឡើងបុណ្យកុសលកើតឡើងដល់យើងទោះបីតែតិចក៏ដោយច្រើនក៏ដោយឲ្យតែតាំងចិត្តបានដោយក្នុងសម័យកាលប្រពុតជាម្ចាស់ខ្ញុំបំរើរបស់អាណាតបណ្ឌកសិទ្ធិធម្មតាទេអាណាតបណ្ឌកសិទ្ធិគឺគេសំសិលឲ្យតែថ្ងៃសិល8ឡើងគេសំសិលឲ្យទាំងអស់ទាំងគ្នាហ្នឹងសម្បីតកូនងាក្នុងរឹងហ្នឹងថ្ងៃសិលហ្នឹងក៏ឈប់ឲ្យបំបើទឹកដោះម្ដាយដែរឲ្យផឹកទឹកដោះគោតែសំសិលតាំងពីកូនក្មេងក្នុងរឹងអត់សល់ម្នាក់ទេតែជួនថ្ងៃហ្នឹងមានអ្នកបំរើថ្មីមកមកធ្វើការអត់ដឹងតាន់ដឹងច្បាប់ទម្លាប់ដល់ពេលហ្នឹងសិទ្ធិឲ្យទៅជួស្រែទៅជួស្រែទៅដល់ពេលរសៀលទើបឡើងមកហូបបាយដល់តែពេលហូបបាយហើយនៅកន្លែងខ្ជួរហ្នឹងដល់ពេលល្ងាចបោះគោមកផ្ទះយកមកទុកដាក់ទៅអាណាតបណ្ឌកសេដ្ឋីនោះបានឲ្យទាសីរៀបចំបាយទឹកទុកឲ្យដោយគិតថាគាត់ហ្នឹងទៅមកធ្វើការថ្មីមិនទាន់បានដឹងអំពីការដែលត្រូវសមាទានសិលទេចឹងឲ្យហូបបាយទៅទាសីក៏លើកទុករៀបចំជាស្រេចហើយគាត់មកដល់ក៏រៀបចំហូបបាយដល់តែរៀបនឹងហូបបាយគាត់ឆ្ងល់ឆ្ងល់ថាអត់ដឹងទៅហូបបាយជុំគ្នាហើយថ្ងៃហ្នឹងមិនក៏មានតែគាត់ម្នាក់ឯងសួរទាសីសួរថាណែនាងចុះថ្ងៃហ្នឹងមិនក៏អ្នកទាំងអស់គ្នាមិនហូបបាយអញ្ចឹងបានទាសីថាថ្ងៃហ្នឹងខ្ញុំសំសិលតែលោកសិទ្ធិឲ្យតែថ្ងៃសិលឡើងអត់ហូបបាយល្ងាចទេអញ្ចឹងអ្នកឯងហូបចុះព្រោះអ្នកឯងអត់សំសិលទេដល់អញ្ចឹងគាត់កាត់ចិត្តគិតថាបើគេអត់សំសិលទាំងអស់តែគ្នាគេសំសិលទាំងអស់តែគ្នាអត់តាញម្នាក់ដូចខ្មាស់គេដូចអត់កើតទេអញ្ចឹងបាច់ហូបបាយអញ្ចឹងទេសំសិលអញ្ចឹងដែរអញ្ចឹងក៏សួរថាចុះខ្ញុំសំសិលបានទេតែខ្ញុំមិនដឹងទេដល់សួរលោកសទ្ធិទៅសួរសទ្ធិទៅសទ្ធិថាសំបានបានពាក់កដាលប៉ោសត់ហ្នឹងព្រោះថ្ងៃវាផុតតែហើយមកទល់ពេលនេះល្ងាចទៅហើយប៉ុន្តែអាចសំបានពាក់កដាលលោកសទ្ធិក៏ឲ្យកំណត់សិលទៅដល់តែធ្វើការវាអស់កម្លាំងហើយហត់ល្ងាចឡើងចាប់ឈឺពោះមកមានឈឺពោះកើតកូនទេណាឈឺពោះកើតខ្យល់ព្រោះអត់បាយហ៎ឈឺពោះចុក
ល្មួលពេញតាហ្នឹងតធៈដៃតធៈជើងវាកាត់ខ្ចោលដល់ចឹងសទ្ធិឃើញតើអ្នកឯងអត់ស្រួលចឹងហូបបាយទៅកុំឲ្យកាត់រោគគាត់នឹងតាំងចិត្តមកតាំងថាបបិទ្ធលោកសទ្ធិលោកសទ្ធិសំសល់តាំងពីព្រឹករហូតមកខ្ញុំសំតាំងតែល្ងាចតែប៉ុណ្ណឹងហើយឲ្យខ្ញុំលះបង់សល់របស់ខ្ញុំទៅហូបបាយខ្ញុំសំបានតែមួយកណាត់ថ្ងៃឲ្យខ្ញុំលះបង់ទៅទៀតតែខ្ញុំបានឲ្យជាទីពឹងទៅដល់អញ្ចឹងគាត់សំផ្ដាច់ញាតាំងចិត្តមកតាំងចិត្តថាខ្ញុំបាត់បង់ជីវិតក៏បាត់ទៅចុះឲ្យខ្ញុំហូបបាយសុខចិត្តឲ្យខ្ញុំលះបង់សល់ខ្ញុំមិនលះបង់ទេខ្ញុំសុខចិត្តលះបង់ជីវិតបើខ្ញុំលះបង់សល់គឺខ្ញុំមិនលះបង់ទេនេះតាំងចិត្តមិនប្រព្រឹត្តកន្លងអញ្ចឹងណានេះអាការតាំងចិត្តអញ្ចឹងឈ្មោះថាការមិនប្រព្រឹត្តកន្លងថងថងអត់ស្រួលខ្លួនទេថ្ងៃហ្នឹងដូចហែវហត់ណាមើលទៅដាក់ទឹកកន្លុកមួយកែវសិនណែមែនយាយខ្លះលោកតាខ្លះព្រះអង្គខ្លះលេងទឹកកន្លុកអញ្ចឹងដែរអាហ្នឹងធ្វើភេទជ្ជៈទឹកកន្លុកមិនមែនភេទជ្ជៈទេណាអាហ្នឹងវាផ្សំគ្រឿងវាច្រើនមិនភេទជ្ជៈដែរភេទជ្ជៈដែលយើងថាអាវិជលតែឃ្លានថាដាក់ទឹកកន្លុកទៅហើយដាក់សົບមួយឆ្នាំតម្ងន់ទៅវាឆាប់ទៅបន្តិចព្រោះវាអត់មានក្នុងវិន័យណាលោកឲ្យយើងទឹកកន្លុកផងព្រោះទឹកកន្លុកវាមានផ្លែឈើច្រើនក្នុងនោះវាសិតតែខុសកាលខ្លះគឺសិតតែលាយពងមាន់ឲ្យទៀតនោះហើយម្លឹងម្លឹងឲ្យទឹកកន្លុកហ្នឹងភេទជ្ជៈអាម៉េចទៅវាមិនមែនភេទជ្ជៈយើងទេភេទជ្ជៈគេទេហ្នឹងអញ្ចឹងណាអញ្ចឹងការតាំងចិត្តអញ្ចឹងបានឈ្មោះថាมันប្រព្រឹត្តកន្លងទៅជាប់សិលដល់តែពាក់កដាលយប់គាត់ត្រូវបាត់បង់ជីវិតទៅស្លាប់ណាគាត់តាំងចិត្តបានសុខចិត្តស្លាប់มันឲ្យសល់ស្លាប់ទេសុខចិត្តឲ្យបាត់បង់ជីវិតដល់តែស្លាប់ទៅដឹងគាត់ទៅណាបានអបោសតសិលគាត់រសាតថ្ងៃអបោសតតបានដូចលោកយាយលោកយាយប៉ុណ្ណឹងផងបានដល់ពេលល្ងាចចុចដល់កដាលអាត្រៀតដាច់ខ្យល់ស្លាប់បានគាត់តែប៉ុណ្ណឹងគាត់តែកើតជាអរុគទេវតាក្នុងជាន់ចាក់តមហារាជការប៉ុន្តែជាអរុគទេវតាណាស់អាស្រ័យនឹងដើមឈើហើយចាស់ទេវតាគួរឆ្ងល់ឯងលោកយាយហើយទេវតាអរុគទេវតាអាកាសទេវតាទេវតានៅនឹងអាកាសនៅនឹងដើមឈើហើយធ្វើផ្ទះអាម៉េចទៅលើដើមឈើនឹងទេវតាហើយជាពិសេសវថាដើមឈើនោះវាគ្រាន់តែមានមែកសម្រាប់តោងសម្រាប់កាច់វាដេកនៅបានចុះទៅលើអាកាសនោះវាល្វឹងល្វើយនោះឲ្យទៅបោះទៅសអាម៉េចទៅលើអាកាសនោះអាកាសទេវតាឯហ្នឹងអាកាសទេវាហ្នឹងទេវតាមិនមែនដូចមនុស្សយើងទេណាឥឡូវយើងបើនិយាយទៅហ្នឹងទៅវាដូចជាអច្ឆរិយៈពេកយើងនិយាយថាចោះយន្តហោះវាអត់មានជើងផងមិនក៏វាហោះកោតមិនអញ្ចឹងហើយចាប់ពុទ្ធវិជាសាស្ត្រគេទំនើបឥឡូវហ្នឹងគេធ្វើយានអវកាសបែបវិលានៅលើអាកាសតែណាចង់ទៅទស្សនាជិះយាននឹងទៅទៅទៅសន្តាគារ៉េស្តូរ៉ង់គេនឹងទៅអ៊ីសារ៉េស្តូរ៉ង់វា
នឹងជារដ្ឋាអញ្ចឹងតែអាត្មាអត់លើកថាដែរឯងមិនដឹងថាវានៅម្ដំណាដែរជាណាវកាមពួកអ្នកវិជាសាស្ត្រប៉ុន្តែបានតែលើកសាយតែអញ្ចឹងជាថាតាមគេអញ្ចឹងទៅអត់ទៅវាមិនដឹងដែរណាអត់ដឹងទាំងអស់ទាំងគ្នាទៅប៉ុន្តែវាគួរតែយើងយល់គឺគេអាចធ្វើបានសម្រាប់ពួកវិជាសាស្ត្រប៉ុន្តែឡាយពួកទេវតានេះអត់ទេការឡើងឧបដឹកដោយបន់នេះវាមិនមែនយើងបោះតសរទេអញ្ចឹងបានតែទេវតាគឺអត់មានហូបបាយដូចយើងទេគេអត់មានលុយកាក់ទៅទិញមាសប្រាក់យកមកពាក់អត់មានទៅទិញខោអាវយកមកស្លៀកទេអត់មានទៅទិញអត់ទិញថ្មមកចាក់តសរធ្វើពីដានធ្វើផ្ទះអត់មានទៅទិញថ្នាំកែរោគអីទេណាមានតែមនុស្សយើងទេមានថ្នាំកែរោគទេវតាអត់ទេអញ្ចឹងណាទេវតាក៏អត់មានប្រគុណអត់មានបន្ទប់អនាម័យទេព្រោះទេវតាក៏អត់មានហូបបាយផងហើយចាំបើអត់ហូបបាយងាប់គេហូបដែរប៉ុន្តែអាហារទឹកអាហារគេគ្រាន់តែនឹកឆ្អែតនឹកឆ្អែតហ្នឹងឲ្យជារស់ហ្នឹងគ្រាន់តែនឹកទៅវាសាយសពរាងកាយតែម្ដងអញ្ចឹងហើយបានទេវតាក៏អត់មានប្រគុណទេណាតែហូបបាយហ្នឹងมันមានប្រគុណតើហូបបាយវាមានអាហារថ្មីអាហារចាស់មិនអញ្ចឹងតើដាក់ចូលទៅក្នុងកាពះអាហារថ្មីវាចូលទៅវាច្រើនអាហារចាស់ចេញអញ្ចឹងតើប្រគុណស្ទុកហើយដល់ទេវតាអត់មានអាហារថ្មីអាហារចាស់ហើយទេហើយតើកាលណាទេវតាមានប្រគុណទៀតចុះពីលើមកឆ្លាក់លើលោកយាយលោកតាអត់ហ៎មិនអញ្ចឹងអត់មានទេវាខុសគ្នាអញ្ចឹងហើយដល់អញ្ចឹងទៅសោយសុខជាទឹកមកដល់ឥឡូវហ្នឹងវាមិនតាន់ទៅណាផងទេរុក្ខទេវតាហ្នឹងព្រោះអាយុគេមក1000ឆ្នាំទឹកបើគិតពីសម័យព្រះមកសម័យយើងនេះវាបានតែ2យប់3យប់គេហ្នឹងគិតពីសម័យព្រះប្រែនិព្វានឥឡូវគិតមក2554ឆ្នាំឥឡូវអាយុចាក់តមហារាជការ1000ឆ្នាំយើងមកយប់មួយថ្ងៃអញ្ចឹង2យប់គេវា2000ឆ្នាំហ่ะឥឡូវមិនតាន់3000ឆ្នាំអញ្ចឹងបាន2យប់កន្លះមែនទេ2យប់កន្លះមិនតាន់បានតកដាអាយុគេផងនេះអានិសង្ឃវាច្រើនអញ្ចឹងណាអញ្ចឹងមិនថាយើងគួរតាំងចិត្តត្រង់នឹងលោកយាយតុកតាប្រសង់ប្រកណ្ណានឹងហើយបានសល់នឹងបំណំមកនៅសៃលែនសុខតੰយន្តិនោះសៃលែនភោគសម្បទាសៃលែននិព្វតੰយន្តិនឹងសល់នឹងនឹងសល់អ្នកដែលត្រូវអប់រំបានសល់នឹងប្រៀបដូចជាឆ្នាំសម្រាប់ជាបារោគតោសៈដូចនេះឧបាសិកានេះក៏ដើរចែកឆ្នាំនឹងជាបារោគអីឆ្នាំនឹងរោគក្តៅខ្លួនឈឺក្បាលវិលមុខក្រុនណាដាក់ទៅបាត់ហើយដល់តែជំងឺយើងអាជំងឺក្តៅរោគផ្លូវចិត្តនេះទៅឲ្យព្យាបាលជាសល់ឡងហើយបានព្យាបាលជាហើយដល់សមាធិព្យាបាលលោភៈមិនបានព្យាបាលលោភៈព្រោះបុគ្គលមានសមាធិចិត្តនឹងវាស្ងប់ចិត្តនឹងវានឹងចិត្តនឹងវាបរិសុទ្ធចិត្តនឹងវាអត់ត្រូវការអីក្រៅតែពីអារម្មណ៍ស្ងប់អញ្ចឹងអត់មានប្រាថ្នាដោយលោភៈចិត្តទេ
លោភៈបានន័យថាសេចក្តីជំពាក់ក្នុងអារម្មណ៍បើនិយាយទៅតាមអត្ថានរូបគេថាលោភៈសេចក្តីជំពាក់សេចក្តីចង់បានបើនិយាយជាអត្ថាបដិរូបលោភៈសេចក្តីជំពាក់ក្នុងអារម្មណ៍ហ្នឹងអញ្ចឹងណាបើសិនជាអារម្មណ៍ហ្នឹងមិនជំពាក់ទេមិនមែនចង់បានទេមិនអញ្ចឹងមិនជាប់មិនប្រាថ្នាមិនប្រមូលទេដោយសារតែវាជាប់ក្នុងអារម្មណ៍ហ្នឹងដោយលោកយាយជាប់ផ្ទះជាប់កូនជាប់ចៅទៅវត្តបានសូថាម៉េចបានទៅបានទៅមិនកើតទេព្រោះជាប់កូនជាប់ចៅជាប់អ្នកណាអត់ដាំបាយឲ្យកូនចៅទៅធ្វើការអស់ជាប់អត់អ្នកណាមើលផ្ទះអាហ្នឹងហើយគេថាលោភៈចិត្តជំពាក់ជំពាក់ក្នុងអារម្មណ៍ជំពាក់ក្នុងវត្ថុដល់ចំពាក់ទៅវាទៅណារួចហើយដល់អប់រំសមាធិវាអត់មានឲ្យត្រូវចំពាក់ក្នុងអារម្មណ៍ទេមានតែលះបង់អារម្មណ៍ចេញអារម្មណ៍ណាដែលចំពាក់អារម្មណ៍ណាដែលធ្វើឲ្យចិត្តនឹងវាចំពាក់ចំពិនកើតឡើងរញ៉េរញ៉ៃគឺសមាធិអត់មានទេអញ្ចឹងហើយបានសមាធិមានតែអារម្មណ៍តែមួយជាឯកតាអារម្មណ៍សមាធិមានតែឧបេក្ខាដែលជាបាតរបស់វិបស្សនាដល់ចឹងទៅវាអត់មានត្រូវឲ្យប្រាថ្នាឲ្យចំពាក់ឲ្យទៀតទេអញ្ចឹងកំចាត់បងនៅលោភៈបានមួយទៀតបាត់ហើយហើយដល់វិបស្សនាបញ្ញាអប់រំទៅឃើញខន្ធធាតុអាយតនៈឃើញនៅបដិច្ចសមុប្បាទឃើញនៅអរិយសច្ចៈឃើញច្បាស់ដោយប្រាជ្ញាណាប្រាជ្ញាបញ្ញាវិជ្ជាណែណែពាក្យហ្នឹងក៏ពាក្យហ្នឹងខុសគ្នាដែរណាប្រាជ្ញាបញ្ញាវិជ្ជាធម៌ទាំង3ហ្នឹងធម៌ណាកើតមុនចូលអត់ដឹងទេមកលោកយាយលោកតាអត់ឆ្លើយមកធម៌ណាកើតមុនណាស់អ្នកវិបស្សនាចំឲ្យកន្លែងហ្នឹងធម៌ណាកើតមុនណាលោកតាលោកយាយប្រាជ្ញាបញ្ញាវិជ្ជាធម៌ណាកើតមុនណាលោកតាណាឆ្លើយមួយមកយករង្វាន់មួយមកចាមកយើងអ្នកវិបស្សនាយើងអ្នកថ្មិចនេះគេថាអ្នកថ្មិចនឹងជ្រៅណាឃើញឆ្វេងឆ្ងាយស្អីក៏ឃើញដែរលោកបរិយ័តបរិយ័តលោកថាលោកអត់ខ្លាចទេរឿងណាស់វិបស្សនាខ្លាចតែមួយទេស្អីស្អីអត់ខ្លាចទេសួរតែខ្លាចត្រង់ណាខ្លាចត្រង់ថាប្រកែពិចារណាហ្នឹងតែមកថ្មិចនឹងថ្មិចខ្លាំងណាស់ធម្មតាទេអត់មួយណាកើតមុនលោកយាយលោកយាយណាធម៌ណាកើតមុនតែវិជ្ជាកើតមុនអញ្ចឹងណាវិជ្ជាកើតមុនហើយចុះបញ្ញាកើតក្រោយអញ្ចឹងហើយប្រាជ្ញាកើតកណ្ដាលចុះអញ្ចឹងបញ្ញាកើតមុនមិនវិជ្ជាកើតមុនទេ
្ដីបានថាអញ្ចឹងធម្មចក្រកប្បវតនៈសូត្រផងសំដែងថាអត្តបាតិបញ្ញាអត្តបាតិវិជ្ជាមិនអញ្ចឹងបញ្ញាកើតមុនបញ្ញាកើតមុនដោយលោកយាយខំរៀននេះដើម្បីយកបញ្ញាអញ្ចឹងបានរៀនថ្នាក់បឋមហ្នឹងក្នុងគោលធម៌ហ្នឹងក៏ចប់ត្រង់បរិញ្ញា3អញ្ចឹងណាចង់ក្រោយមើលគោលធម៌បឋមក៏ចប់បរិញ្ញា3មានតេរណៈបរិញ្ញាបហានបរិញ្ញាណាអញ្ចឹងបរិញ្ញាហ្នឹងគឺប្រាជ្ញាហ្នឹងឯងដល់តែប្រាជ្ញាហ្នឹងបានហើយប្រឡងយកអីយកសញ្ញាបត្រសញ្ញាបត្រហ្នឹងគឺសម្រាប់អីបញ្ជាក់ចំណេះដឹងបានខាងវិជ្ជាខាងបឋមវិបស្សនាមួយអញ្ចឹងហ៎ចំណេះវិជ្ជាបានថ្នាក់បឋមមួយហើយនេះសញ្ញាបត្រហ្នឹងសំខាន់ណាស់មែនសញ្ញាបត្រហ្នឹងទុកបတ်ក្តារមកឈុះទេលោកយាយខ្លះថាអញ្ចឹងប្រឡងយកសញ្ញាបត្រទុកបတ်ក្តារមកឈុះមែនអញ្ចឹងទេណាសញ្ញាបត្រហ្នឹងមិនមែនអនណាសញ្ញាសិទ្ធិក្រសួងរដ្ឋមន្ត្រីក្រសួងធម្មការសញ្ញាសិទ្ធិតែសម្ដេចអភិសរិយសកលធិធបតីបុគ្រីសញ្ញាសិទ្ធិតែសម្ដេចសមេធិធបតីនុនង៉ែតសញ្ញាសិទ្ធិតែនាយកពុទ្ធមណ្ឌលណា4ត្រាធំធំបឋមាធម្មតាគេមិនសញ្ញាឲ្យទេអត់បានទេអញ្ចឹងតម្លៃនៃសញ្ញាបត្រហ្នឹងយ៉ាងម៉េចណែលោកយាយចិត្តប្រឡងនេះអញ្ចឹងមកថាខំរៀនយកសញ្ញាបត្រប៉ណ្ណាឲ្យសញ្ញាបត្រហ្នឹងឲ្យវាគួបនឹងសញ្ញាឃើញផងណាប្រយ័ត្នតែចង់បានសញ្ញាបត្របានទៅបាត់អត់មានឃើញឲ្យសោះហ្នឹងស្រាយហើយអាហ្នឹងសញ្ញាបត្រហ្នឹងដាក់មកដូចជាជន់កកហ្នឹងបាត់តែហ្មងវាជន់បាត់ទាំងគុណធម៌ទាំងអស់មិនតាន់បានសញ្ញាបត្រមិនសូវអីទេដល់តែបានសញ្ញាបត្រតែបាត់អស់លេងធေါ်គ្មានសល់កើតធေါ်មានអ្នកកើតឡើងលើកកម្ពស់ខ្លួនឯងខ្ញុំមកបានសញ្ញាបត្រដល់ខ្ញុំវាអស់ចាជាខ្ញុំវាអស់ចាចុះមែនណានិយាយកើតទេអាហ្នឹងសញ្ញាបត្រមែនហើយកុំឲ្យសញ្ញាបត្រឲ្យមានសញ្ញាឃើញផងសញ្ញាឃើញគឺឃើញនៅធေါ်បាននៅធေါ်អានឹងចាំជាងរោគសញ្ញាបត្រមិនតាន់បាននេះកំតាន់រោចាំបានហើយចាំរោសញ្ញាបត្រវាមានតម្លៃបច្ចៈថាយើងពិតជាបានអប់រំវិបស្សនាសមាធិបានកើតធေါ်ពិតប្រកបមែនបើមិនពិតប្រកបណាគេចេញឲ្យមិនអញ្ចឹងប្រឡងសតមេប្រយោគ4 5គេសួរឆ្លិចឆ្លីគ្មានសល់កលុកកលៀតគៀនកោះត្រង់ណាក៏ប្រមូលមកសួរអស់ដែរណាណាគេសួរគេសួរហ្នឹងនៅពេលណាដែលយើងឆ្លើយត្រូវយល់ត្រូវគេឲ្យពងជាប់តែឆ្លើយមិនត្រូវយល់មិនត្រូវគេអត់ឲ្យជាប់ទេអញ្ចឹងកាលណាដែលជាប់បានសញ្ញាបត្រមិនតែបញ្ជាក់ថាយើងបានខុសហើយយើងត្រឹមត្រូវហើយអាហ្នឹងអញ្ចឹងណាអានឹងមានតម្លៃអញ្ចឹងមានតម្លៃទៀតមានតម្លៃតែម៉េចបានសញ្ញាបត្របំពយោនៅតូបទេទុកវយោនៅផ្ទះឲ្យកូនមើលទៅហើយកូនឃើញតោម៉ែអញកាលតាំងពីចំណន់អិសរៈចំណន់លន់លល់ពលពតអីប្រាំងអីអត់បានសញ្ញាបត្រទេស្អាប់បើឥឡូវគាត់ទៅ
ៅរៀនសមាធិបានសញ្ញាបត្រនេះខ្លាំងណាស់ហ្មងណាសញ្ញាបត្រគាត់នឹងសញ្ញាបត្រខ្លាំងណាស់ហ្មងដល់អញ្ចឹងពយួរຕົងផ្ទះទោះបីថាយើងទៅវាអស់ជីវិតក៏ដោយក៏កូននឹងគេឃើញថាម៉ែអញកាលនៅជីវិតគាត់ទៅរៀនធម៌បានសញ្ញាបត្រនេះពយួរនៅផ្ទះនេះកូនគេមើលឃើញគ្រប់គ្នាទៅអញ្ចឹងអញទៅធ្វើសមាធិដែរកុំឲ្យខុសពីម៉ែអញម៉ែអញក៏គាត់រៀនធម៌អញ្ចឹងដែរនេះវាបានជាគេដំណើរទុកឲ្យកូនមើលទុកដាក់សតិកូនចៅអញ្ចឹងដែរហើយបើស្លាប់ទៅបើផ្លាត់សតិទៅអីយមរាជមិនហែនសួរទេកាន់សញ្ញាបត្រទៅហ៎អញ្ចឹងគេថាលោកយាយនឹងបានបឋមវិបស្សនាហើយសញ្ញេសតើសម្ដេចធំធំទៀតអញ្ចឹងកុំឲ្យគាត់នៅនរុអីឲ្យគាត់ទៅឋានសួគ៌ទៅអានឹងអញ្ចឹងដែរណាហើយបានសញ្ញាបត្រនឹងហើយទៅឋានសួគ៌ប្អូនគាត់តែឃើញចុះមកទទួលពីបលាំងធម្មតាទេគេទៅយកខ្ពង់ខ្ពស់ណាអត់ដងអត់ដំខ្លាំងណាស់ណាគាត់តែទៅកើតឋានសួគ៌ហ្នឹងប្អូនគាត់តែឃើញនឹងចុះមកទទួលហើយមិនធម្មតាទេហើយបើលោកយាយលោកយាយមានទេពអប្សរមកទទួលហើយជន់កាលទៅទេវបុត្រក៏មកទទួលដែរហើយបើលោកតាលោកតាទៅអូទេវអប្សរសរពាន់ចុះមកទទួលគាត់តែជុំទឹះប្រយ័ត្នខ្យល់ចាប់ហ៎ចុះទេវអប្សរច្រើនពេកហ៎អត់ដកខ្យល់អត់កើតខ្យល់ចាប់ដូចខុសសកៈធ្លាក់ខ្ពាកមកវិញណាអានឹងត្រូវប្រយ័ត្នផងនឹងអញ្ចឹងអញ្ចឹងវិបស្សនាបញ្ញានេះមិនមែនជាវិបស្សនាផ្នែកប្រយតិទេវិបស្សនាប្រយតិគឺវិបស្សនាច្បាប់វិបស្សនាពិចារណាត្រឹមយកច្បាប់យកមកពិចារណាចំណែកវិបស្សនាបញ្ញាក្នុងទីនេះចង់សំដែងអំពីប្រាជ្ញាណាតែនិយាយវិធម៌ប្រាជ្ញាមិញនិយាយអំពីបញ្ញានឹងវិជ្ជាវិបស្សនានេះចង់និយាយអំពីប្រាជ្ញាប្រាជ្ញាបញ្ញាវិជ្ជាប្រាជ្ញាដែលឃើញច្បាស់ឃើញពិតដឹងពិតទៅតាមបរមត្ថធម៌ឬក៏យើងហៅថាបរមត្ថធម៌ទៅតាមសេចក្តីពិតទៅតាមបែបនៃសច្ចធម៌ណាមិនមែនត្រឹមតែគិតបើវិបស្សនាប្រយតេអញ្ចេះវិបស្សនាច្បាប់ហ៎គេសិក្សាអំពីវិបស្សនាខន្ធាអាយតនៈពិចារណាខន្ធ5មានអីខ្លះរូបខន្ធ1វេទនាខន្ធ1សញ្ញាខន្ធ1សង្ខារខន្ធ1វិញ្ញាណខន្ធ1ណាហើយពិចារណាតាម៉េចខន្ធ5នេះកើតក៏របស់វាចាស់ក៏របស់វាឈឺក៏របស់វាស្លាប់ក៏របស់វាអានឹងគេពិចារណាអញ្ចឹងខន្ធ5នេះមានត្រឹមតែខន្ធ5ប៉ុណ្ណោះមិនមែនសត្វបុគ្គលតួខ្លួនប្រាណទេអអានឹងចប់ខន្ធ5មួយនឹងបានបាសនាមួយណាអវិបាសនាអាយតនៈទាំង6ឬពុស្ដា12អាយតនៈខាងក្នុង6អាយតនៈខាងក្រៅ6
អាយតនៈខាងក្នុងចក្ខវាយតនៈរូបាយតនៈវាប្រសពជាមួយរូបខាងក្នុងខាងក្រៅអាចក្ខវាយតនៈនេះគឺអាយតនៈខាងក្នុងដល់តរូបាយតនៈគឺអាយតនៈខាងក្រៅនឹងអញ្ចឹងណាសត្តាយតនៈនិងសោតាយតនៈអាសោតៈនឹងគឺជាអាយតនៈខាងក្នុងដល់តសត្តាយតនៈគឺជាអាយតនៈខាងក្រៅហើយដល់គេពិចារណាវិបស្សនាយ៉ាងម៉េចនៅពេលណាដែលរូបមកប៉ះទប់នឹងភ្នែកគេពិចារណាថាម៉េចថាហ្នឹងត្រឹមតែរូបប៉ុណ្ណោះរូបកើតឡើងហើយក៏វារលត់ទៅវិញរូបហ្នឹងមិនត្រឹមតែពណ៌ប៉ុណ្ណោះរូបហ្នឹងមិនមែនស្រីមិនមែនប្រុសរូបហ្នឹងត្រឹមតែឃើញហើយក៏អស់ទៅសូន្យទៅហ្នឹងគេថាបានវិបស្សនាមួយហើយដល់តាជាឬសំឡេងគេថាហ្នឹងគ្រាន់តែសំឡេងប៉ុណ្ណោះមិនមែនសត្វមិនមែនបុគ្គលខ្លួនគ្រូតួខ្លួនប្រាណអញឯងយើងគេមានត្រឹមតែសំឡេងប៉ុណ្ណោះគេថាបានវិបស្សនាមួយទៀតអញ្ចឹងហ្នឹងអញ្ចឹងនេះវិបស្សនាទ្រឹស្ដីមិនមែនវិបស្សនាប្រាជ្ញាវិបស្សនាបញ្ញាទេកុំច្រឡំណាណាខុសគ្នាអ្នកត្រង់ហ្នឹងឲ្យច្បាស់អំពីវិបស្សនាទ្រឹស្ដីជាវិបស្សនាបញ្ញាផងទ្រឹស្ដីក្រំតែជាខ្លាំងជាផែនទីទេដល់តែវិបស្សនាបញ្ញានេះចង់និយាយពីការឃើញពិតបើនិយាយពីខណ្ឌ5ស័យទៅជាខណ្ឌ5ខណ្ឌ5បានន័យថាកំណត5ចំណែកខណ្ឌ5គឺអត្តភាពរបស់មនុស្សសពសត្វខណ្ឌ5គឺអត្តភាពរបស់យើងរបស់គេខណ្ឌ5គឺរូបខណ្ឌវេទនាសញ្ញាសង្ខារវិញ្ញាណអ្វីទៅជារូបខណ្ឌរូបខណ្ឌកំណត់រូបបើនិយាយពីច្បាប់គេថារូប28មហាភូតរូប4ឧបាទាយរូប24 28ដល់តែយើងបដិបត្តិនៅក្នុងវិបស្សនាបញ្ញាយកភូមិទី1របស់វិបស្សនានោះជាមកថាម៉េចរូបស្អីទៅជារូបរូបបានន័យថាសភាវៈមិនដឹងប្រែតាមសេចក្តីរបស់រូបរូបៈរូបៈបានន័យថាបែកធ្លាយបែកអ្វីក៏ដោយដែលកើតហើយបែកធ្លាយហើយមិនដឹងអាហ្នឹងហៅថារូបហើយណារូបវាមានរូបអីរូបជាបរិស័កភាវរូបនិងអថៃភាវរូបរូបស្រីរូបប្រុសប៉ុន្តែវិបស្សនានិយាយបំបែកក្នុងរូបអត់ឲ្យមានឃើញស្រីប្រុសទេឃើញត្រឹមតែរូបប៉ុណ្ណោះហើយរូបនោះឲ្យឃើញដូចលោកយាយចម្រើននៅក្នុងធាតុ4ធាតុ4ហ្នឹងហើយជាមហាភូតរូបទាំង4បតវ័យអបោតេជោវាយោឲ្យឃើញរូបនៅក្នុងអត្តភាពចាប់តាំងពីចុងសក់ដល់បាតជើងបតវ័យធាតុដីមានលក្ខណៈរឹងអបោធាតុមានលក្ខណៈរាងជ្រាបសើមហើយដល់តេជោធាតុមានលក្ខណៈក្តៅវាយោធាតុមានលក្ខណៈល្ហើយដល់តែយើងអង្គុយបដិបត្តិនោះឲ្យឃើញរឹងរាវក្តៅល្ហើយហ្នឹងណារឹងរាវក្តៅល្ហើយ
ើបឃើញនៅរូបបរមត្ថរូបមហាភូតរូបទាំង4ហ្នឹងដោយប្រាជ្ញាពិតប្រាកដមែនហ្នឹងបរមត្ថហើយហើយចុះបញ្ញត្តិបញ្ញត្តិបតវយបោតេជោវិយោនឹងឯងជាបញ្ញត្តិបរមត្ថរឹងរាវក្តៅលហើយអ្នកតិចច្រឡំបរមត្ថបតវយបោតេជោវិយោចុះអ្នកតិចច្រឡំណាអត់ទេបតវយបោតេជោនេះជាបញ្ញត្តិពាក្យថាបញ្ញត្តិការសន្និមត់ហៅបញ្ញត្តិហៅដាក់ឈ្មោះហៅដូចលោកយាយទាំងអស់គ្នាអញ្ចឹងសន្និមត់ថាលោកយាយសុកលោកយាយសៅលោកយាយមកលោកយាយម៉ៅតាសុកតាសៅយាយមកយាយម៉មណែសន្និមត់ឧបាសកឧបាសិកាសិលវ័នសិលវតីភិក្ខុសាមណេរនឹងគឺសន្និមត់សមតិបញ្ញត្តិបញ្ញត្តិដោយសន្និមត់មិនអញ្ចឹងហើយដល់បរមត្ថអត្តភាពរបស់យើងដល់ចង់សក់ដល់បាតជើងហ្នឹងយើងមើលរធាតុដីទឹកភ្លើងខ្យល់មានតែមកតែម៉ៅយាយសក់យាយសៅយាយមកយាយម៉ែនមានអត់មានអីរឹងរាវក្តៅលហើយបានយ៉ាងឃើញទេហើយចាំតមកតមៅយីមកយីមៅតាបាត់ទៅឪពុកម្ដាយសន្និមត់ដាក់ឈ្មោះឲ្យបើប្រុសទៅដាក់ឈ្មោះហៅទៅតាមបែបប្រុសអញ្ចឹងទៅបើស្រីដាក់ឈ្មោះទៅតាមបែបស្រីអញ្ចឹងទៅដើម្បីឲ្យវាសនុកហៅបានអញ្ចឹងបើមិនអញ្ចឹងបើមិនសន្និមត់នឹងហៅស្អីទៅជាស្អីបើហៅថាយាយធៀតតាធៀតលោកធៀតមិនកើតមិនអញ្ចឹងយាយយាយធៀត4តាធៀត4លោកធៀត4វាដូចជាអក្រក់ស្ដាប់ពេកអញ្ចឹងសន្និមត់ហៅឲ្យវាវាសំបន្តិចទៅអាហ្នឹងអញ្ចឹងណាក្រន្តការសន្និមត់ហ្នឹងបរមត្ថបញ្ញត្តិហ្នឹងគឺវាខុសគ្នាអញ្ចឹងអញ្ចឹងការសិក្សាវិបស្សនាហ្នឹងគឺអញ្ចឹងហើយដល់អញ្ចឹងឃើញនៅតួរូបមួយបាត់ហើយគេទេប្រាជ្ញាឃើញរូបធម៌ហើយដល់តែវេទនាវេទនាមានន័យថាការសោយអារម្មណ៍ណាការសោយអារម្មណ៍ពាក្យថាវេទនាមួយម៉ាត់ហ្នឹងមានពាក្យថាវេទនាប្រែមកពិបាកចង់ប្រកាច់ទេតែច្រឡំប្រែអញ្ចឹងទៅគេខឹងយ៉ាត់គេរៀនច្បាប់គេថាចុះនិយាយវិបស្សនាប្រែវេទនាមកចុះតែវេទនាថាពិបាកចង់ងាប់ណាអើវេទនាចង់ងាប់អ្ហ្មិចចេះព្រោះលោកយាយខ្លះគាត់អត់បានរៀនប្រយតិអត់បានរៀនច្បាប់ដល់អញ្ចឹងគាត់អង្គុយធោះគាត់កើតថាវេទនាហ្នឹងគាត់សន្និមត់ប្រែថាវេទនាគឺពិបាកចង់ងាប់ចឹងដល់បងព្រោះគាត់អង្គុយវាឃើញវេទនាមែនមែនទេកាលមិនតាន់អង្គុយធំសូវដឹងពីវេទនាឯប្រមាណនេះដឹងតែរឿងຕົកដល់អង្គុយធွားវាចុកជើងណាមួយវាចុកជើងផងណាមួយវាហត់ផងណាមួយវាតឹងក្បាលផងណាមួយវាចាក់អន្ទងផងឮលោកគ្រូប្រាប់ទៀតថាហ្នឹងហើយវេទនាដល់អញ្ចឹងបានពាក្យវេទនាមួយម៉ាត់វេទនាមិនឲ្យថាម៉េចវេទនាមិនឲ្យថាពិបាកចិត្តដាច់ចង់ងាប់ប្រែទៅអញ្ចឹងទៅវិញណាតា
មពិតមិនមែនចង់និយាយចង់ទេវេទនាប្រែទៅតាមសັບមានន័យថាការសោយនៅអារម្មណ៍អញ្ចឹងណាសោយនៅអារម្មណ៍ហ្នឹងវាមាន5ជាសុខផងជាទុក្ខផងណាសោមនស្សផងទោមនស្សផងអុពេខាផងណាសោយអារម្មណ៍ហ្នឹងណានៅពេលណាដែលយើងកំពុងតែសុខទទួលនៅសេចក្តីសុខហើយសោយអារម្មណ៍សោយអារម្មណ៍ជាសុខសោមនស្សសុខហ្នឹងសុខដែលសោយអារម្មណ៍ទៅតាមបែបនៃសុខៈដែលកើតតាមផ្លូវកាយនិងចិត្តចឹងបានវេទនាហ្នឹងចែកចេញជា2វេទនាតាមផ្លូវកាយនិងវេទនាតាមផ្លូវចិត្តសោយអារម្មណ៍តាមផ្លូវកាយនិងសោយអារម្មណ៍តាមផ្លូវចិត្តណាតែចាំតងហ្នឹងមួយទៀតតែហ្នឹងឆ្លេចរឿងធម៌ពិសេសបន្តិចព្រោះយូរជួបគ្នាម្ដងអញ្ចឹងប្រគេននឹងជូនខ្លះវេទនាដែលសោយតាមផ្លូវកាយមាន4សុខវេទនា1ទុក្ខវេទនា1សោមនស្សវេទនា1ទោមនស្សវេទនា1ទាំង4ហ្នឹងគឺសោយអារម្មណ៍តាមផ្លូវកាយឧបេខាវេទនាគឺសោយអារម្មណ៍តាមផ្លូវចិត្តប្រងើយកន្តើយស្មើមិនសោមនស្សមិនទោមនស្សណាវេទនាហ្នឹងចែកចេញជា2ទៀតហ្នឹងចឹងវេទនាហើយចោះវិបស្សនាយើងពិចារណាសោយនៅអារម្មណ៍សោយនៅរូបដឹងយើងសោយយកមកជាអារម្មណ៍ដល់សញ្ញាមានន័យថាការចាំអារម្មណ៍វិញ្ញាណសង្ខារការតាក់តែងអារម្មណ៍ពាក្យថាសង្ខារតាក់តែងអារម្មណ៍នេះចង់និយាយមួយម៉ាត់ថាពាក្យថាតាក់តែងយ៉ាងម៉េចទៅនៅចុងកាលយើងវិបស្សនាតោះនោះអត់យល់ថាតតែងអារម្មណ៍យ៉ាងម៉េចទេតតែងអារម្មណ៍តតែងចិត្តតតែងរូបតតែងរូបឲ្យកើតឲ្យបែកធ្លាយតតែងចិត្តឲ្យគិតឲ្យពិចារណាតតែងចិត្តឲ្យសុខឲ្យទុក្ខឲ្យសោមនស្សឲ្យទោមនស្សឲ្យឧបេខានឹងគឺជាសង្ខារធម៌ទាំងអស់ណាសង្ខារដែលជាអ្នកតតែងប៉ុណ្ណោះអញ្ចឹងបាននៅក្នុងខណ្ឌ5ខណ្ឌ5សរុបមកនៅត្រឹមតែអីនាម1រូប1មិនអញ្ចឹងឯងដល់សរុបឲ្យខ្លីមកទៀតនៅឲ្យខ្លីតែមួយម៉ាត់គឺសង្ខារមិនអញ្ចឹងឃើញទេនៅត្រឹមតែសង្ខារមួយម៉ាត់គត់ខណ្ឌ5ហ្នឹងសង្ខារតតែងឲ្យឡើងហើយរលត់ទៅវិញនាមក្តីរូបក្តីខណ្ឌ5មាននាមនិងរូបយ៉ាងម៉េចរូបធម៌ហ្នឹងគឺរូបសត្វហ្នឹងហើយវេទនាសញ្ញាសង្ខារវិញ្ញាណគឺជាតួនាមអញ្ចឹងនាមកើតក្នុងសម័យណារូបកើតក្នុងសម័យណានាមកើតក្នុងសម័យនោះនាមនិងរូបកើតក្នុងសម័យណារលត់ទៅក្នុងសម័យនោះដូចគ្នានាមនិងរូបកើតជាមួយគ្នាកើតក៏ជាមួយគ្នារលត់ទៅជាមួយគ្នាណានាមកើតហើយក៏រលត់ទៅរូបកើតហើយក៏រលត់ទៅលោកយាយពិចារណារូបបតវ័យរឹង
រឹងកើតឡើងហើយរលត់ហើយក៏តាំងនៅកើតហើយក៏រលត់ទៅវិញចានាមនាមពិចារណាសោយចាំដឹងអានេះរឹងរឹងក្បាលរឹងដៃរឹងជើងរឹងហើយក៏រលត់បាត់ទៅវិញហ្នឹងនាមនឹងរូបកើតហើយរលត់ទៅវិញអញ្ចឹងសរុបមកនៅសង្ខារមួយបាក់តែងឲ្យកើតនឹងរលត់សរុបមកតាមត្រៃលក្ខធម៌វិបស្សនាបញ្ញាឲ្យឃើញសង្ខារធម៌កើតឡើងមិនទៀងជាទុកអនត្តាមិនបោះខ្លួនមិនលុះក្នុងបង្កប់បញ្ជារបស់បុគ្គលណាឃើញច្បាស់ដោយប្រាជ្ញាអញ្ចឹងឯងទើបឈ្មោះថាវិបស្សនាបញ្ញាពិតប្រាកដហើយដាក់ឃើញអញ្ចឹងទៅមោហៈធរលែងវង្វេងបាត់ទៅហើយនឹងលះបង់នៅមោហៈធរដល់អញ្ចឹងទៅលែងកើតទៅហើយលែងប្រកាន់មមនៅក្នុងខណ្ឌ5ថាជារបស់អញថាជាតួសត្វបកុលខ្លួនប្រាណលែងឃើញតមឹកតម៉ៅមនុស្សយើងឆ្លោះគ្នាព្រោះតែបញ្ញត្តិហ្នឹងកើតទុកព្រោះតែបញ្ញត្តិហ្នឹងមិនអញ្ចឹងដល់អត់បានឃើញបរមត្ថបញ្ញត្តិថាម៉េចខ្ញុំតសុកខ្ញុំយាយមកខ្ញុំតម៉ៅគេទេដល់បញ្ញត្តិមកខ្ញុំអញ្ចឹងអញអញ្ចឹងដល់តែមិនបានដូចអញខឹងមិនបានដូចអញកើតទុកនេះប្តីអញនេះកូនអញមិនអញ្ចឹងគេទេអដល់តែប្តីអញស្រួលអញខឹងហើយដល់តែប្តីអញស្លាប់ចោលអញកើតទុកកូនអញស្លាប់ចោលអញកើតទុកដោយសារយើងអត់បានឃើញបរមត្ថយើងឃើញតែបញ្ញត្តិថាអញប៉ុន្តែអត់បានឃើញថាអានឹងវាមិនមែនជារបស់អញវាមានត្រឹមតែសង្ខារធម៌តតែងឡើងហើយឲ្យកើតឡើងហើយវានៀបបាត់ទៅទាំងយើងទាំងគេដូចតែគ្នាយើងក៏ដូចគេគេក៏ដូចយើងទាំងអស់តែគ្នាដល់ចឹងទៅលែងលះបង់សេចក្តីប្រកាន់លះបង់សេចក្តីប្រកាន់ចោលសេចក្តីទុកលែងមានណាស់ពេលហ្នឹងអញ្ចឹងហើយបានចូលទៅដល់វិបស្សនាបញ្ញាកើតនៅវិជ្ជាទំលុះនៅមគ្គនិងផលទៅចង់ចាំថាពាក្យថាវិជ្ជានេះលោកប្រារព្ធចំពោះអង្គធម៌សម្រាប់កំចាត់នៅកិលេសសម្រាប់ទំលុះនៅមគ្គនិងផលដល់ព្រះនិព្វានឲ្យឈ្មោះថាវិជ្ជាណាវិជ្ជាគឺទំលុះទំលុះឲ្យធ្លុះទៅដល់មគ្គនិងផលបញ្ញាគឺការឃើញការដឹងនឹងចឹងណាអញ្ចឹងបធរទេសនាມັນបន្តទៅទៀតទេច្រើនណាស់ហើយដូចជាយូរហើយមិនខ្លីទេច្រើនម៉ោងហើយហើយជាម៉ោងកន្លះណាលោកយាយណាអញ្ចឹងມັນបន្តទៅទៀតទេអង្គធម៌ថ្ងៃនេះបច្ចៈប្រកេនជម្រាបជូនប៉ុណ្ណឹងទេអញ្ចឹងសូមបញ្ចប់បធរទេសនាមិនបញ្ចប់បធរទេសនាសូមលើកឡើងបណ្ឌកសាលប្រគេនដល់ប្រកណ្ណាគ្រប់ព្រះអង្គព្រមទាំងលោកយាយលោកតាទាំងអស់សូមឲ្យជួបប្រទះតែសេចក្តីសុខសេចក្តីចម្រើនជាពិសេសសូមប្រគេនដល់ព្រះធម្មវិបស្សនាសម្បន្ធឿនជាគ្រូជាយាចាសូមបងទទួលយកចំណាយផ្លានសង្ឃបណ្ឌនេះមកបានទទួលហើយក៏សូមឲ្យបានត្រាស់ជាប្រពុតក្នុងអនាគតកំបីខានឡើយម្យ៉ាងទៀតក៏សូមអន្តឹងទៅដល់ជីដូនជីតាញាតិកាគ្រប់សណ្ដានដែលត្រូវជាសាច់សាលោហិតដែលត្រូវជាកូនត្រូវជាចៅត្រូវជាម្ដាយត្រូវជាឪពុកត្រូវជាក្រុមគ្រួសារទាំងអស់ដល់អំណាចបុណ្យកុសលដែលកើតឡើងនៅក្នុងថ្ងៃឧបោសថកុសលនេះក៏សូមឲ្យញាតិកាទាំងអស់នោះបានសោយសម្បត្តិទឹកក្នុងឋានសួគ៌ទេវលោក
អកាលចនិចនិរន្តររៀងទៅម្យ៉ាងទៀតកុសលធម៌នេះដោយសតមយៈបញ្ញាបញ្ញាដែលកើតឡើងនៅក្នុងការស្ដាប់នេះក៏សុចូលសម្រេចមកជាប្រយោជន៍សម្រេចទៅជាមគ្គផលសម្រេចទៅជានិស្ស័យទៅជាសីលោបនិស្ស័យទៅជាភាវនោបនិស្ស័យសូមឲ្យទៅជានិស្ស័យទៅជាឧបនិស្សយបច្ច័យជ្រុំជ្រែងឲ្យការតន់ប្រពុតជាម្ចាស់ដូចជាការតន់ព្រះសាមេត្រីក្នុងចង្វាតកម្មហើយនោះក្នុងមគ្គនិងផលដល់ព្រះនិព្វានគ្រប់គ្រប់អង្គគ្រប់គ្រប់គ្នាកំបីឃ្លៀងឃ្លាតទៅជាបការៈដល់តៃឡាយឲ្យយ៉ាងធម្មទេសនាវធទេសនាសន្មត់បញ្ចប់តាមកាលវេលាប៉ុណ្ណេះឯង